មរិនពោញោមមាសការលោកម្ចាស់ផងដែលកំពុងចូលរួមមើលសុខសប្បាយអត់ញោមសុខសប្បាយអត់ទឹកហើយនៅដោឋានទីដោពណ៌ដោប្រធានបតឡាយមួយថ្ងៃចឹងມັນអត់បានឆ្លើយសំណួរញោមថ្ងៃមុននេះសំណួរញោមសួរថ្ងៃមុនតើបានឆ្លើយអីថ្ងៃនេះឡាយជជែកលេងមួយញោមហើយនិយាយពីនេះពីនោះខ្លះហើយញោមបានស្ដាប់ញោមអាចសួរនាំបានញោមញោមដែលចូលរួមមើលណាញោមអាចខមមិនសួរនាំបានញោមមកមកលេងស្រុកមកលេងស្រុកកណាតញោមស្រីមកបនគេផងបនចៃ4គេតក្កណានុពទានបនតក្កណានុពទានបន7ថ្ងៃបន100ថ្ងៃនឹងកម្មវិធីបនធំធំដែលគេហៅថាធំធំចង់និយាយថាវាអលារឹកដោយការរៀបចំណាវាមិនមែនថាបានបនច្រើនទេពាក្យអលារឹកមួយយើងគួរប្រើឲ្យច្រើនជាងពាក្យថាអធិកធម៌អធិកធម៌គួរប្រើនៅក្នុងកម្មវិធីបន់គេមិនត្រូវប្រើអធិកធម៌ទេអាវិធីបន់ឯណាដែលយើងធ្វើទៅឲ្យវាកើតមង្គលកើតសេរីណាជាពិសេសការអាពាហ៍ពិពាហ៍យើងមិនត្រូវនិយាយថាអាពាហ៍ពិពាហ៍នេះអធិកធម៌ដល់ហើយខ្ញុំដឹងថាអធិកធម៌មានន័យថាម៉េចអត់អធិកធម៌ភាសាហ្នឹងភាសាបាលីតាអធិកគឺអធិកៈអសអធរដាក់ស្អីអង្គអធិកអធិកៈណាដល់ពេលអធមនឹងអធមៈគេចង់និយាយថាពិធីកម្មនឹងវាពេញដោយរឿងចង្រៃវាមានយំសោកទួញសោកវាមានសម្រែកស្រែកឈឺចុកចាប់វាមានអពមង្គលនៅនោះគេហៅថាធកធមបើន័យថាវាធំទៅដោយរឿងដែលវាអជាអធមវាធំទៅដោយរឿងដែលវាមិនត្រឹមត្រូវណាមានសម្លាប់សត្វពិធីបូជាយ៉ាញ់កាត់កកសត្វយកឈាមបូជាព្រះម៉ែអញ្ចឹងទៅគេហៅថាកធមហើយហើយវាធំដុំណាដូចនៅនេប៉ាល់ដូចឥណ្ឌាអញ្ចឹងគេមានបន់គេមានពិធីកម្មគេបូជាយ៉ាញ់គេនោះកាត់កកបបេកាត់កកឈាមកាត់កកគោម្ដង500ម្ដង1000គេមានវាលរបស់គេពិឃាតមួយអញ្ចឹងទៅព្រាមគេកាន់កបិត2នាក់អា2នាក់3នាក់ហ្នឹងគេដើរតួជាអ្នកបញ្ជូនទៅឋានសួគ៌ដូចអ្នកវាយប៉ាសពតអញ្ចឹងយើងចង់ឆ្លងទៅថៃអញ្ចឹងយើងឲ្យគេវាយត្រាឲ្យប្រថាប់ត្រាឲ្យបានបាយទៅថៃដល់ពេលពួកនោះគេដើរតួអញ្ចឹងគេទៅនេះអាអាងថាខ្លួនគេជាអ្នកបញ្ជូនសัตว์ដែលកំពុងតែមានទុកនោះឲ្យទៅកាន់ទីផុតទុកហើយគេថាសត្វពួកណាទៅដែលវាមានទុកនោះគឺសត្វប្រភេទដែលទៀបជាងយើងដូចដេឆានអញ្ចឹងស៊ីស្មៅស៊ីអីជួស្រែជួចំការអញ្ចឹងវាពិបាកទុកច្រើនណាហើយគេបានទៅសេះអះអាងថាពួកនោះវាមិនចង់រស់ទេវាមានទុកដល់ពេលអញ្ចឹងយើងមានក្តីអាណិតណាយើងមានក្តីអាណិតចំពោះពួកដែលមានទុកដែលគេមិនចង់បានទុកអញ្ចឹងយើងបង្កើតកម្មវិធីបញ្ជូនពួកគេឲ្យផុតទុកនេះម្យ៉ាងដែរខ្ញុំស្ដាប់មើលទៅម្យ៉ាងដែរមនុស្សមិននៅតែហេតុផលតែឲ្យតែមានហេតុផលទៅនឹងសកតគោះក្បាលយើងបានអូត្រូវមែនទេចុះគេឲ្យហេតុផលថាម៉េចគេឲ្យហេតុផលថាសត្វដែលរស់នៅទៀតជាងយើងដូចគោកបីឆ្កែឆ្មាអញ្ចឹងវាຕົកច្រើនຕົកក្នុងការស្វែងរកចំណីຕົកក្នុងការងារຕົកមនុស្សធ្វើបាបវាមិនចង់រស់ទេប៉ុន្តែវាមិនដឹងធ្វើម៉េចវាមិនដឹងធ្វើម៉េចឲ្យផុតຕົកហ្នឹងហើយបានទៅកាន់ឋានសួគ៌ដល់ពេលអញ្ចឹងពួកនេះឯងប្រមូលវាមកអាណិតវាបញ្ជូនវាទៅកាន់ឋានសួគ៌ឯខ្ញុំជាអ្នកដើរតួនាទីបញ្ជូនវាទៅកាន់ឋានសួគ៌ដល់ពេលអញ្ចឹងពួកយើងបានបន់របស់គ្នានេះវាទៅអញ្ចឹងវិញណាបញ្ជូនសត្វបានទៅកាន់ឋានសួគ៌រួចចាក់ទុកឲ្យពួកយើងបានបន់កុសលទៀតត្រូវព្រះប្រោសប្រទានទៀតស្ដាប់មើលដល់ពេលយើងទទួលយកហេតុផលគេបង្ហាញទៅជាគិតតាមហ្នឹងណាដូចទឹកហូរអញ្ចឹងកិច្ចតែនេះឯងតាមមើលដល់ពេលកិច្ចតែនោះឯងតាមមើលរុនទឹកអញ្ចឹងវាទៅនៅកិច្ចកង់វាអត់មានកំណត់បច្ច្រាពួកយើងវាអត់មានអីបច្ច្រាគេវាចេះទៅតាមគេអញ្ចឹងទៅនងខ្វាក់ឯងមនុស្សជឿរឿងអញ្ចឹងខ្ញុំគូក្តីសួរពួកគេមានហេតុផលដែរមានតើពួកអ្នកជឿក៏មានហេតុផលដែរប៉ុន្តែហេតុផលអាខុសនោះ
យ៉ាងបានថាមនុស្សពួកខ្លះរៀនច្រើនគិតច្រើនត្រិះរិះច្រើនបត់ពិសោធន៍ច្រើនល្បិចពឹសពលច្រើនធ្លាប់សម្ដែងច្រើនដល់ពេលយ៉ាងប៉ុនប្រសពក្នុងការឲ្យហេតុផលអារឿងខុសសោះហ្នឹងប៉ុន្តែវាល្អិតឲ្យហេតុផលអញ្ចេះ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 មួយសកតមួយមួយសកតមួយអាយើងនេះក្បាលខ្លីគិតអីមិនទាន់ហេតុផលរបស់យើងនៅតែក្រោមគេនោះដល់ពេលយើងបងនិយាយថាអីខ្ញុំស្ដាប់គេហ្នឹងខ្ញុំមានហេតុផលដែរតើខ្ញុំមានខួរក្បាលជារបស់ខ្ញុំដែរតើខ្ញុំគិតហេតុផលដែរតើបើសួរហេតុផលរបស់នែឯងនឹងបានមកពីខ្លួនឯងឬមួយក៏ហេតុផលគេឲ្យទេគេឲ្យនឹងហើយគេឲ្យត្រូវត្រូវគេឲ្យខុសខុសវាអត់មានសមត្ថភាពគិតឲ្យចេញពីគេអញ្ចឹងខ្ញុំវាអត់មានសមត្ថភាពគិតឲ្យចេញពីគេអាថ្មឧបមាស្ដាប់ឧបមាដូចត្រីចាវាទូចប៉ិនចង្អុលដៃប៉ិនកូនដៃណាហើយវាហែលទៅតាមទឹកទលេគង្គាធំដែលទឹកនោះវាខ្លាំងទឹកធំល្វឹងល្វើយដែលវាហូរខ្មួលណាទៅលោកវាខ្លាំងកម្លាំងទឹកវាខ្លាំងសំបីតពួកត្រីធំអាចវាច្រាស់បានផងដល់ពេលវាកូនច ਵਾ វាកូនត្រីច ਵਾ ប៉ុណ្ណឹងហើយវាទៅហែលបដោយទឹកដល់ពេលវាហែលបដោយទឹកវាកិច្ចកង់ដែរតាវាអាចក្លាស់ខ្លួនវាកិច្ចទៅនេះវាកិច្ចទៅនោះប៉ុន្តែវាមិនអាចកិច្ចប្រច្រាស់ទេខ្ញុំយល់ទេដូចថាវាទៅអញ្ចឹងណាវាអាចកិច្ចអញ្ចេះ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 ប៉ុន្តែវាមិនអាចប្រច្រាស់ចេះវិញទេដល់ពេលការកិច្ចរបស់វាបន្តិចបន្តិចបន្តិចអញ្ចឹងបើន័យថាវានៅតោយគេវានៅតែក្រោមគេដែរហ្នឹងអញ្ចឹងវានៅតែតាមទឹកដែរហ្នឹងឥទ្ធិពលរបស់ទឹកដែរហ្នឹងឯងនៅតែក្រោមទឹកដែរហ្នឹងដូចគ្នាញោមមនុស្សពួកខ្លះយើងរៀនតិចទទួលព័ត៌មានតិចសិក្សាតិចគិតតិចបត់ពិសោធន៍អត់មានអីអត់មានអញ្ចឹងដល់ពេលទៅស្ដាប់គេប៉ិនប្រសពណាមនុស្សនោះខូចទេពឹសពលលំដាប់គេមើលមិនយល់អញ្ចឹងណាពឹសពលលំដាប់គេមើលមិនយល់វាល្អិតដោយហេតុផលបាំងយើងឲ្យយើងចូលបានណាដល់ពេលយើងទៅស្ដាប់គេនិយាយក៏ត្រូវដែរពួកបដងឲ្យហេតុផលម៉េចគេឲ្យហេតុផលមកទៅណងរហូតឲ្យតែគេឲ្យផលទៅណងទៅណងទៅណងបោកទៅណងឯងរកគិតអីប្រច្រាស់គេមិនបានដល់ពេលអញ្ចឹងចាញ់ពីស្ដាប់មកវិញមកអួតថាខ្លួនឯងហ្នឹងក៏ស្ដាប់ដោយហេតុដោយផលដែរមានមនសិការស្ដាប់ដោយហេតុដោយផលអីមានហេតុផលប៉ុន្តែហេតុផលដែលគេឲ្យនោះហេតុផលបដោយទឹកនោះហេតុផលដូចតែត្រីច្បាមកអញ្ចឹងវាថាំងខ្លួនវាក៏កលាស់ដែរតើវាមានអិសរៈភាពខ្លួនវាអញ្ចឹងវាចង់ឆ្វេងឆ្វេងវាចង់ស្ដាំស្ដាំវាមានអិសរៈភាពខ្ញុំមានអិសរៈភាពខ្ញុំមានគំនិតចំហគឺខ្ញុំអាចទៅដោយខ្លួនឯងដូចត្រីច្បាមកអញ្ចឹងវាទៅឆ្វេងវាទៅស្ដាំវាទៅឆ្វេងស្ដាំប៉ុន្តែវាអត់បានដឹងណាអត់ដឹងអាភាពល្អិតពីក្រោយថាវាមិនបាច់មិនអាចប្រច្រាស់បានទេឥឡូវបើស្ទឿនឯងសាក់ប្រច្រាស់ផ្លិតមើលអត់បានអញ្ចឹងឯងគ្រាន់តែកិច្ចកង់កិច្ចកង់ទៅច្រឡំថាខ្លួនឯងនោះមានឥទ្ធិពលលើខ្លួនឯងគាត់ទៅតែបដោយទឹកដែរនោះដូចត្រីច្បាហែលប្រច្រោចប្រដាស់ប្រច្រោបដោយទឹកគុំគេប្រច្រាស់បានមនុស្សពួកខ្លះរៀនច្រើនញោមដឹងច្រើនដឹងពីផ្លូវខុសដឹងពីផ្លូវត្រូវដឹងពីល្បិចដឹងពីកលវិធីដោះស្រាយមានហេតុមានផលអូមកសក់មកគ្រប់ប៉ុន្តែសណ្ដានអាក្រក់កណ្ដានខូចទេខូចលំដាប់ល្អិតដល់ពេលខ្ញុំបកកាយឲ្យហេតុផលចេះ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 ឯងនេះទៅតាមក្រោយមានដឹងឯណាអីខ្ញុំបានស្ដាប់មានហេតុមានផលដែលតើមានចេះជឿឯណាអើហេតុផលដែលគេឲ្យនោះគេឲ្យត្រូវត្រូវហេតុផលខាងត្រូវខាងនេះណាហេតុផលខុសខាងនេះណាបានតែប៉ុណ្ណឹងហើយក៏វិច្ចអានឹងអាវិច្ចអានឹងជាការចងចាំដល់បីដែរយាយអីបើសិនតែមានរឿងចេះអញចាំមកហេតុផលគេឲ្យមិនចេះប្រសិនបើរឿងបែបនេះអញស្ដាប់មកហេតុផលគេឲ្យទៅចងចាំហេតុផលដែលគេឲ្យប៉ុន្តែខ្លួនឯងគ្មានសមត្ថភាពច្រាស់ទេអញ្ចឹងបានជាថាចុះអារឿងបោជាយ៉ាញ់ដែលយើងមើលពីចម្ងាយណាកាត់កកប្រប៉ែបោះព្រុសព្រុសព្រុសគេងាប់បកាច់បកិនស្រែកពេញទឹកពេញដីយើងមើលពីចម្ងាយមានតែអសោមានតែណិតឃើញតែបាបហើយចុះមិនក៏មានអ្នកជឿអញ្ចឹងពួកនោះវាស្រឡាញ់បាបអីយ៉ាងម៉េចនេះអាចចងល់ប្តីផ្ដាស់របស់យើងក៏កើតឡើងខុសទៅដងថាពួកនោះស្រឡាញ់បាបអីមែនអត់ញុំប៉ុន្តែពួកគេអត់ទេពួកគេមានស្រឡាញ់បាបគេស្រឡាញ់បនគេស្រឡាញ់ព្រះគេស្រឡាញ់ឋានសួគ៌គេស្រឡាញ់អីចុះពួកគេថាពួកគេស្រឡាញ់ល្អប៉ុន្តែពេលធ្វើម៉េចដោយសារថាហេតុផលនឹងវាទៀបជាងអាពួកអ្នកឲ្យវាលើណាព្រោះអាពួកអ្នកកាន់កបិតដើម្បីកាត់កោប្រពេនោះវាមានហេតុផលតំណងរបស់វាដូចនិយាយខាងដើមអញ្ចឹងវាថាវាបង្ហាញហេតុផលណាយើងភ្លេតទៅតាមវាភ្លាមវាបង្ហាញហេតុផលតាមបែបថាសត្វលោកវាដែលរស់នៅក្នុងកំណើតទៀបជាងយើងដូចគោប្រពេជាមអស់នេះសេស្មៅជាចំណៃដើររកខ្វះមុខខ្វះក្រោយជូនការក្អត់ជូនការក៏មានមនុស្សវាយទាត់តាក់ធ្វើបាបឲ្យធ្វើការងារអីចឹងវាមិនចង់រស់ទេវាលំបាកដល់ពេលយើងមើលទៅតំណងណៃលំបាកជាងមនុស្សមែនយើងស៊ីស្រួលដេកឆ្ងាញ់នឹងបានមួយណាតំណងមួយហ่ะ
កណោងដល់ពេលគេថាវាមិនត្រូវការរស់នឹងសភាពបែបហ្នឹងទេប៉ុន្តែមិនដឹងផ្លូវទៅឋានសួគ៌យ៉ាងម៉េចដល់ពេលអញ្ចឹងយើងត្រូវបញ្ជូនពួកគេព្រោះមានព្រះឯនោះចាំទទួលសត្វពួកណាដែលងាប់ទៅហើយនឹងមានពលឹងអន្តរទៅកាន់ទីនោះហើយទៅនៅជាមួយព្រះបានសុខសានត្រានដល់ពេលពួកដែលស្លងទៅក្នុងរឿងហ្នឹងហេតុផលវាមិនដល់គេវាថាអូអញ្ចឹងមែនវាត្រូវហើយហេតុផលនៅត្រង់ណានៅត្រង់ថាពួកនេះជាទុកពួកខ្លួនឯងស្រឡឹងឃើញអញ្ចឹងនោះហើយបើសិនបញ្ជូនទៅកាន់ឋានសួគ៌វាសុខហើយពួកយើងដែលបើជូនពួកគេទៅដោយក្តីប្រឹងប្រែងដោយក្តីខ្នះខ្នែងហ្នឹងព្រោះអណិតហ្នឹងបានជាបុណ្យទៀតផងបានទទួលពរពីព្រះទៀតសមទៅនឹងដល់ពេលយើងមិនខ្វះទេញោមឌីនោះនេប៉ាល់មិនខ្វះទេស្លងទៅក្នុងរឿងនងហ្មងដឹកគោដឹកពពែឲ្យពួកព្រាមកាត់កកទៅប៉ិននៅខាងក្រោយណានៅក្រងខោនៅខាងក្រោយហេតុផលដល់អត់ហ្នឹងគេមានការបញ្យលជ្រើញនឹងទៀតនៅខាងក្រោយហេតុផលដល់អត់ហ្នឹងពួកព្រាមហ្នឹងសម្លឹងយកសាច់ពួកតកាណាបូជាយ៉ាញ់ហើយណាព្រះហ្នឹងស៊ីតែឈាមបន្តិចហ្នឹងតើប៉ិនអាតួសាច់ងាប់ដោយសត្វទៅពេញវាលពេញទឹកពេញដីនោះมันបានតាណាมันបានទៅព្រាមប្រពុតធ្លាប់និយាយប្រៀបធៀបប្រមាអុពួកព្រាមថាដូចជាសត្វក្អែកអញ្ចឹងវាចេះសំដែងកលឲ្យតែគេប្រហែសវឹបទៅឆក់យកមកអញ្ចឹងណាបងថាពួកព្រាមដូចក្អែកអញ្ចឹងដើរបយោលអ្នកស្រុកឲ្យអ្នកស្រុកប្រហែសដល់ពេលអ្នកស្រុកប្រហែសបានផលភ្លាមខ្លួនឯងតាដើមយកភ្លាមដូចក្អែកអញ្ចឹងពេលវាទៅទុំមុខផ្ទះញោមអញ្ចឹងញោមហាលសាច់អញ្ចឹងវាមិនដូចពួកចាបឲ្យលោកឯណាត្រង់ត្រង់កលេសភ្នែកមកមើលអញ្ចឹងវាអត់ទេវាអត់ត្រង់អញ្ចឹងទេអាពួកនោះវាចេះល្បិចណាពេលណាដែលយើងហាលសាច់មុខផ្ទះកំពុងឲ្យឈរអញ្ចឹងវាធ្វើឲ្យណាងាកទៅណក់ក្រតក្រតវាទៅធ្វើសលេងឯណាធ្វើដូចចាប់អារម្មណ៍អញ្ចឹងធ្វើដូចមិនឃើញយើងអញ្ចឹងក្អែកខូចណាធ្វើដូចមិនឃើញយើងអញ្ចឹងធ្វើដូចដេកលក់បន្តិចខ្ញុំដែរឃើញក្អែកទេបើថាវាសឡឹងសាច់របស់យើងអញ្ចឹងវាដឹងអញ្ចឹងវាទុំតាណាក្បែរអញ្ចឹងវាធ្វើដេកធ្វើក្រដេកធ្វើមិនដឹងដេកធ្វើមិនឲ្យយើងព្យាយាមយល់ថាវាអត់ចាប់អារម្មណ៍ទេវាអត់ល្បល់ទេដល់ពេលយើងកើតប្រហែលនឹងវឹងបរើលឿនណាក្អែកហ្នឹងដូចគ្នាព្រាមគេគិតហេតុផលគេមានទ្រឹស្ដីរបស់គេដូចមនុស្សខូចពួកខ្លះរស់ស៊ីទៅលើពួកគណៈរបស់ខ្លួនអញ្ចឹងនិយាយពីខូចរស់ស៊ីនឹងពួកគណៈរបស់ខ្លួនឯងឲ្យហេតុផលអញ្ចឹងឲ្យហេតុផលអញ្ចឹងឲ្យហេតុផលឲ្យផែនចុះលោតាពួកល្ងើនឹងប្រហែលគិតអីមិនទាន់វឹបបដ ாய் បាននៅប្រយោជន៍មួយដែលនៅពីក្រោយខ្នងយ៉ាងល្អិតដែលពួកមនុស្សទាំងឡាយមើលមិនយល់វាអញ្ចឹងយ៉ាងបានជាអាត្មាបកស្រាយនៅញោមបានកើតចំណេះដើម្បីដោះស្រាយចម្ងល់ថាហេតុអីបានជាយើងមើលពីចង្អាយទៅឃើញថាសត្វកើតຕົកអញ្ចឹងយើងស្គាល់បាបស្គាល់បុណ្យណាគ្នាញោមស្រាយអញ្ចឹងវាទៅបានទៅកើតឋានសួគ៌ស្អីវាមានអ្នកណាគេទៅចង់ងាប់វាកើតក្នុងកំណត់អីវាមិនចង់ងាប់ដែរសត្វនោះវាស្រឡាញ់ប្រានទៅបីតែគីងគក់ក៏វាមិនចង់ងាប់ដែរបីកើតចលែងក៏វាមិនចង់ងាប់ដែរវាមានក្តីសុខបែបប្រភេទវានោះវាទៅចង់ងាប់អីវាយើងក៏មានហេតុផលប្រចាស់ត្រូវទៅនងដល់ពេលពួកដែលមានហេតុផលប្រចាស់ឬក៏ឡាំងខោយដូចត្រីចាបាបដោយទឹកកិច្ចកង់តិចនៅបដោយដែរនោះគ្នាក៏សົບទៅហើយក៏នាំអ្នកដឹកគោកបីប្រពែនោះឲ្យព្រាមកាត់ទៅប៉ិននៅខាងក្រោយយ៉ាងណោននៅខាងក្រោយហេតុផលហ្នឹងពួកព្រាមទាំងឡាយចំណាញ់ដោយសាច់តាំងពីសម័យព្រះមែនពួកបារោហិតមហាថ្លឹកមហាថ្លឹកចិននិយាយបារោហិតពួកបារោហិតពួកជវាវាំងពួកស្អីរបស់ព្រះរាជាពីមុនមុនណាអត់និយាយឡូវទេក៏ទៅក្នុងរបៀបនឹងដែរញោមពួកនោះក៏របៀបព្រាមដែរបកែអាខាងបង្កើតកម្មវិធីដើម្បីតេទៀងយកស្ដាច់បង្ហាញឲ្យព្រះអង្គត្រូវធ្វើអញ្ចេះព្រះអង្គត្រូវធ្វើអញ្ចេះដើម្បីបានអញ្ចេះបានអញ្ចេះខាងក្រោយនៃការឲ្យហេតុផលដល់ព្រះរាជានឹងពួកនោះតែងតែដើមយកប្រយោជន៍ពីអ្នកស្រុកពួកប្រោហិតនឹងតែចឹងប្រោហិតខ្មែរពីដើមក៏អញ្ចឹងដែរឆ្លោះគ្នាអារឿងតដើមបនស័កមុខមាត់នៅក្នុងរាជវាំងនោះចុចព្រះរាជាទៅនេះទីចាក់ព្រះរាជាទៅនោះទីដល់ពេលព្រះរាជានឹងខ្សោយដែរនោះអញ្ចឹងណាក៏បែកបាក់គ្នាឆ្លោះប្រកែកគ្នាគ្មានដេសាទេដេសាតាពួកអាក្រោមដែលវាបញ្ចេញប្រយោជន៍គ្នានោះវាចាក់ចុចទៅព្រះរាជានោះល្ងើដែរទៅក៏ដួលចំហោទៅតែអញ្ចឹងរបៀបដូចគ្នាអញ្ចឹងមកលើករឿងមួយសម័យព្រះដូចប្របាទសេនតិកោសលគឺជាស្ដេចមួយដែលមានជួសមានស័កច្រើនប៉ុន្តែរៀងតិចសបន្តិចដូចជារៀងល្ងើបន្តិចណាសេនតិកោសលមានធំក្បាលពោះអញ្ចេះស៊ីបាយម្ដងសោយអាហារម្ដងពីបីម៉ោងបានងើបរួចសម្រាដេកលក់ផ្លឹងហ្មងសេនតិកោសលស៊ីច្រើនព្រះរាជាដែលធាត់
ថ្ងៃមួយនឹងទៅគាល់ព្រះអង្គទៅដល់អង្គុយបាក់បើកបាក់បើកអាសັບអសល់អាសັບស្អល់ព្រះអង្គក៏សួរនាំពីសុខភាពសួរពីសុខនាំសុខភាពទៅក៏ប្រាប់ថាខ្ញុំកណាប្របាក់បរិភពបាយម្ដងម្ដងអង្គុយមិនបានទេព្រះអង្គអាហារដុតម្ដងម្ដងគឺធានាព្រះអង្គក៏ប្រាប់ពីវិធីទៅដើម្បីឲ្យព្រះរាជាបានសុខណាមហាបុព្វតបថយអាហារប្រាអិរិយាបរិស្មានស្មើបថយអាហារអញ្ចឹងទៅដល់ពេលព្រះរាជាទៅធ្វើតាមថ្ងៃក្រោយមកក្រាបថ្វាយអង្គមព្រះអង្គអរគុណទៅព្រះក្រាបទូលព្រះក្រាបបែបបាទាថាព្រះអង្គជួយខ្ញុំកណាច្រើនណាឥឡូវនឹងសុខភាពក៏ស្រួលក្រៅក៏លះដើរក៏លះគិតក៏ស្រួលអីក៏ស្រួលពួកពីដើមខ្លួនឯងគិតដូចគេថាកណាស៊ីច្រើនសុខភាពល្អព្រះរាជាហ្នឹងគាត់យល់អញ្ចឹងគាត់ចេះស៊ីទៅមានណាមានសុខភាពល្អឯណាងើបចង់រួចផងឈឺច្រើនអីច្រើនដល់ពេលព្រះអង្គឲ្យបថយអាហារបង្រៀនពីការប្រើរយៈបត់ថាសុខភាពល្អវិញអរគុណព្រះអាចង់និយាយរឿងគាត់គាត់ជាមនុស្សតិចសថ្ងៃមួយនោះគាត់ដេកចសបដែលគេហៅថាសបិននិមិត្តទាំង16ខ្ញុំដែរលើនេះមហាសបិននិមិត្ត16នោះគឺព្រះជាអង្គហ្នឹងគាត់ដេកយល់សបទាំង16រឿងនោះគាត់ចូលទៅក្រៅគាត់គាត់ឃើញវារឿងចលាយចលាយពេកដល់ពេលឃើញរឿងចលាយចលាយពេកគាត់ភ័យព្រោះវាខុសប្រក្រតីណាអាត្មាលើកមួយចោលដូចធរគាត់ដេកចសបឃើញអឺបរោះម្នាក់នោះគាត់អង្គុយវិញខ្សែទេគាត់អង្គុយវិញខ្សែគាត់មិនងាកមើលក្រោយទេគាត់ត្បាញខ្សែគាត់ចេះតែវិញវិញវិញអញ្ចឹងទៅខ្សែវាវែងវិញបានច្រើននោះតែវាបានវិញក៏ទុយវាចេះធ្លាក់ចុះអញ្ចឹងហើយគាត់ចេះតែវិញគាត់មិនងាកមើលក្រោយទេដល់ពេលនៅពីក្រោមតុកឲ្យគាត់អង្គុយហ្នឹងមានមេឆ្កែចាស់មួយហ្នឹងវាគៀមអាហ្នឹងវាគៀមស៊ីបន្តិចម្ដងបន្តិចម្ដងគាត់នឹងចេះតែវិញអានោះចេះស៊ីប៉ន្តែគាត់អត់បានងាកក្រោយទេដល់ពេលហ្នឹងហ្នឹងមួយណាប៉ុន្តែវាមាន16ថ្មាក្រាន់លើកមួយគាត់យល់សល់របៀបអញ្ចឹងដល់ពេលផ្លែអញ្ចឹងដល់ពេលគាត់យល់សពផ្លែអញ្ចឹងពេកគាត់ភ័យហ្មងមិនដឹងធ្វើអីមិនដឹងត្រូវមានបញ្ហាគាត់គិតហ្នឹងតិចបញ្ហាដល់រាជបល្ល័ងអាចដឹងរង្គោះរង្គើអីមានអាណាគេបោះតលាក់អីដឹងបដូររលំរាជអីដឹងឬក៏មានសង្គ្រាមទល់ដែនបញ្ហាដល់នគរអីដឹងគាត់មិនដឹងធ្វើម៉េចរត់ទៅរកប្រោហិតរត់ទៅរកអាពួកជវាវាំងរត់ទៅរកពួកទីប្រឹក្សាដែលនៅក្បែរក្បែរហ្នឹងណានឹងកថាបានទីទីពឹងហើយដល់ពេលទៅសួរពួកអស់នោះពួកអស់នោះវាមិនគិតចេញដែរដាក់ទៅងឹតឈឹងហ្មងនឹងកើតអីគុណអីគុំមិនចេញបោកដកគូក្តារខៀនមិនគុំចេញនឹងទៅផ្លូវណាពួកវាជាវិស័យរបស់ព្រះអ្នកដោះស្រាយនោះព្រាមក៏មិនដឹងទៅផ្លូវណាប៉ះណាបើយើងមិនឆ្លើយថាបើយើងឆ្លើយថាដឹងអីសោះមានអីមិនមានអីតែឯងប្រហិនតបាយទេដឹងចេញពួកព្រះជាសម័យមុនអំណាចយុសាំងគឺនៅលើមាត់ស្ដាច់ហ្នឹងហើយឲ្យចេញចេញឲ្យចូលចូលណាអត់មែនដូចយើងឯណារាជក្រឹតអនុក្រឹតឯណាត្រឹមត្រូវឯណាអត់ទេឲ្យឡើងឡើងឲ្យធ្លាក់ធ្លាក់ភ្លាមភ្លាមហ្នឹងឯងដល់ពេលគាត់បើគាត់គិតថាបើគាត់ឆ្លើយថាដឹងអីសោះហ្នឹងវអស់ដំណែងដល់ពេលចឹងចេះតែឆ្លើយតែប៉ុន្តែចេះឆ្លើយហ្នឹងឆ្លើយចំណេញប្រយោជន៍ដល់ខ្លួនឯងផងឆ្លៀតឱកាសឆក់ដូចក្អែកចឹងមើលស្ថានភាពឲ្យតែឃើញតំណងស៊ីស៊ីហ្មងនៅក្នុងកូពីជប៉ុនណាទ្រឹស្ដីជប៉ុនមួយគេនិយាយថាពួកឆក់អាកាសហ្នឹងហើយនឹងពួកឆ្លៀតឱកាសមិនដូចគ្នាទេពួកឆក់អាកាសគេនិយាយក្នុងន័យវិជ្ជមានគេថាម៉េចអូថាគាត់លក់សាច់ដល់ពេលមេឃភ្លៀងមកគ្មានណាទិញគាត់ថែមផ្លិតគាត់ថែមឆាត់មួយណាទិញសាច់ថែមឆាត់មួយដល់ពេលមនុស្សឃើញឆាត់នឹងវាហ្វ្រីហ្វ្រីនោះលែងគិតដល់រឿងទឹកភ្លៀងក៏សម្រុកទិញសាច់នឹងជាងមុនទៀតដើម្បីបានឆាត់អញ្ចឹងណាដល់ពេលអញ្ចឹងពួកអ្នកលក់ហ្នឹងគឺថាមានការលក់ដាច់សាច់នឹងជាងថ្ងៃលើសដងជាងសប្ដងបានច្រើនជាងមុនអីជាងមុនយកផលចំណេញនឹងទៅបោកជាមួយនឹងឆាត់បន្តិចបន្តួចទៅគិតថ្លៃឆាត់ទៅឃើញថាស្មើដើមឬបានចំណេញលើសមុនផងមានស្ថានភាពអីមួយកើតឡើងនឹងគេពង្រិចប្រយោជន៍របស់គេប៉ុន្តែជាប្រយោជន៍សុចរិតអានឹងគេថាពួកចេះឆក់យកឱកាសមិនដូចខ្មែរយើងអស់ឲ្យមេឃភ្លៀងយើងបាត់ហាងដេកអត់អញ្ចឹងឯណាចិនយួនអីនឹងគេមិនអញ្ចឹងទេវាប្រកែណាគេប៉ិនឆក់ឱកាសក្នុងការរកស៊ីណាមានថ្ងៃបុណ្យថ្ងៃភ្លៀងថ្ងៃអីអញ្ចឹងមានរឿងអីមិនល្អក៏គេអាចឆ្នៃទៅក្នុងរឿងផ្សេងបានដែរគេចង់និយាយអញ្ចឹងពួកឆក់ឱកាសយកមានប្រយោជន៍ដល់ពេលពួកអ្នកឆ្លៀតឱកាសវិញចង់និយាយថាឲ្យតែមានបញ្ហាមនុស្សវើវឹកប្រហែសការគិតគឺច្បាច់កគេយកប្រយោជន៍មកដោយពួកព្រាមអញ្ចឹងក៏រាន់តែឃើញព្រាជាគិតអីមិនចេញក៏គាត់ចេះថាទៅកថាព្រះអង្គហើយមានរឿង3យ៉ាងបញ្ហាធំហ่ะធ្វើដូចមែនតើហ្នឹងណាពួកគាត់ប្រកែកសំដាយនោះគាត់ថាបញ្ហាទី1កើតក្នុងជីវិតព្រះអង្គនោះរឿងហ្នឹងអាចនឹងព្រះអង្គអាចនឹងព្រះអង្គសង្គត់ទី1ព្រះអង្គអាចនឹងសង្គត់ទី2អាចនឹងដួលរេចបល្ល័ង្ក
បើមិនសុគតទេរាជបល្ល័ង្កហ្នឹងមានគេផ្ដួលហើយដល់ពេលទី3នគរនឹងវិនិច្ឆ័យប្រទេសនឹងវិនិច្ឆ័យហ្មងដល់ពេលព្រះរាជាលើទៅយ៉ាងគាត់មានដឹងឯណាគាត់ភ័យគាត់គាត់ក៏សួរថាទៅធ្វើម៉េចទៅយ៉ាងធ្វើម៉េចទៅយ៉ាងអ្នកអាមនុស្សភ័យគិតអីមិនចេញណាបញ្ញាបញ្ញាផងឲ្យលើគេទាំងស្រុងឲ្យមនុស្សកាលណាគិតអីមិនចេញឲ្យភ័យច្រើនអញ្ចឹងទៅតឹងទៅតែងបញ្ញាប់អញ្ចឹងអាហ្នឹងគឺឲ្យគេដោះស្រាយទាំងស្រុងឲ្យចោលខ្លួនឯងអាកន្លែងហ្នឹងថ្មឆ្លៀតបើកពងកញ្ចក់បញ្យលញោមបន្តិចថាពាក្យខ្មែរមួយគេថាខឹងខុសខឹងខូចខឹងខាតគេចង់និយាយថាម៉េចអាកាលណាកាយើងខឹងទៅតឹងទៅតែងទៅមានន័យថាយើងគ្រប់គ្រងខ្លួនឯងលែងបានលែងជាម្ចាស់ការពេលនោះគឺឲ្យគេឲ្យអញ្ចឹងណាមនុស្សអាចនឹងខឹងប៉ុន្តែមុននឹងខឹងណាក៏គួរប៉និតមើលឲ្យសក់ឲ្យគ្រប់សិនក៏បញ្ញាប់ខឹងខ្មែរយើងនិយាយថាកុំបញ្ញាប់ខឹងមិនថាដោយលោកទេសនាកុំឲ្យខឹងកុំឲ្យខឹងវិញដូចរឿងយួនយកដីកុំឲ្យខឹងហ្មងគេបំផ្លាញយើងគ្រប់យ៉ាងកុំឲ្យខឹងធ្វើបានដែរកុំឲ្យខឹងអញ្ចឹងថាវាធ្វើមិនបានទេមិននិយាយកុំឲ្យខឹងទេយើងនិយាយថាកុំបញ្ញាប់ខឹងពេកកុំអាលតែនឹងខឹងមើលដូចតាងុយគាត់ថាកុំអាលតែនឹងខឹងមើលឲ្យមើលគេមើលឯងសិនកុំបញ្ញាប់តែនឹងខឹងពេកមើលបើថយចុះឯណាមិនខឹងទេខ្ញុំវាកុំតែខឹងរឿងគេអំពៀនយើងស្រស់ស្រស់វាអត់តែខឹងអីមិនលោកក៏ខឹងដែរប៉ុន្តែលោកនិយាយថាណែកុំអាលតែនឹងខឹងមានរឿងខ្លះវាល្អិតណាស់យ៉ាងណាកុំបញ្ញាប់ខឹងពេកខឹងទៅវាខូចរឿងអស់ទៅតឹងទៅតែងទៅលែងជាម្ចាស់ការហ្មងដោយដែលរឿងអាត្មានិយាយមិញព្រះរាជាហ្នឹងក៏ភ័យដែរថាកុំប្រអល់តាមភ័យកុំបញ្ញាប់តាមភ័យទៅតឹងទៅតែងពេកកុំបញ្ញាប់តែទួញសោកពេកដល់ពេលគាត់វាមិនដឹងទៅផ្លូវណាទៅតឹងតែងបញ្ញាប់ពេកក៏ប្រកល់អានប្រោហត់ហ្នឹងថាធ្វើអីធ្វើទៅឲ្យតែបានប្រោហត់គេថាម៉េចគេថាត្រូវបង្កើតកម្មវិធីបូជាយញ្ញអញ្ចឹងណាចាប់ដើមដើម្បីបូជាយញ្ញហ្នឹងឲ្យវាសំតំណងសំភ្នែកកុំឲ្យអ្នកស្រុកគេចាប់ចំណុចបានហ្នឹងគាត់បានប្រកបព្រះរាជាឲ្យចាប់យកសត្វទាំងគូទាំងគូអូថោថាគោ500ទៅក្បី500ពពែ500ឈាម500គាត់ថាបើយកតែសត្វសត្វណាគាត់អាព្រាមគាត់គិតថាម៉េចបើយកតែសត្វសត្វឲ្យព្រះរាជាបូជាយ៉ាងខ្លាចអ្នកស្រុកគេមើលដឹងអ្នកស្រុកថាពួកព្រាមបោកព្រះរាជាដើម្បីយកតែសាច់ឯនោះដល់ពេលយើងធ្វើឲ្យវាតំណងតិចគាត់ថាម៉េចគាត់ថាចាប់មនុស្សផងពួកអ្នកគុកហ្នឹងណាទាសកម្មករណាដែលអត់ប្រយោជន៍អីទេអាជន់ឋានៈទាបទៀតទៅយកផងយកទៅបូជាផងលេងទាំងមនុស្សទៀតថែមិនត្រូវធ្វើអញ្ចឹងថាធ្វើឲ្យវាសំតំណងបន្តិចអញ្ចឹងណាថាយីមិនធម្មតានេះបែបគេមានរឿងធំដុំមែនហើយអាណាគេសុកសុកទៅយកជីវិតមនុស្សបូជាអញ្ចឹងខូចទេព្រាមខូចទេពួកបារោហិតពួកមន្ត្រីនៅវាំងខូចអញ្ចឹងពីដើមពីដើមណាបើឡូវមិនដឹងឈប់ខូចនៅបានមុនហើយនឹងមុនទៀតមុនស្ដាច់អងយើងទៀតថាយ៉ាងទៅចោះព្រោះថាលើលើគេលោកគេចោតថាយើងឯណាកាច់មូលគេបានមុនហើយនឹងមុនតទៀតគឺខូចអញ្ចឹងព្រះរាជាល្ងើផងអត់មានចំហដួលដោយសារតែពួកអាចចុចក្បែរក្បែរនោះដល់ពេលរៀបចំកម្មវិធីនោះបានប្រពន្ធជួយតាមមហេសីប្រសិទ្ធិកោសលនោះឆ្លាតគាត់នៅមើលព្រាបដឹងព្រាបអូពួកនេះបោកមហាស្វាមីអញយកស៊ីតើជេរស្ដាច់ហ្នឹងហ្មងថាបងអញក៏ល្ងើមែនព្រោះស្និទ្ធណាថាព្រះរាជាអញក៏ល្ងើជាបុគ្គលពីណានៃព្រះអង្គអញមិនក៏ល្ងើយ៉ាងហ្នឹងណប្រពន្ធនៅវត្តចេតពុទ្ធនោះជាបុគ្គលអស្ចារ្យមួយទាំងមូលមិនក៏រំលងមិនក៏សួរព្រះអង្គតិចសិនទៅស្និទ្ធព្រះអង្គដែរគាត់ហ្នឹងតែបកគោត្រង់នឹកឃើញថាអីក៏ទៅអញចឹងមែនប្រពន្ធមួយប៉ុណ្ណាប៉ណៃព្រះអង្គអស្ចារ្យយ៉ាងហ្នឹងមិនក៏សួរព្រះអង្គសិនក៏បានភ្ញាក់រលឹកទៅសួរព្រះសិនណាប្រជុំកម្មវិធីនឹងសិនទៅសួរព្រះបន្តិចមើលព្រះអង្គដ៏ចម្រើនហើយខ្ញុំកណាដេកយសອບឃើញគេវិញបរោះម្នាក់អង្គុយវិញខ្សែមងាកក្រោយសោះហើយឆ្កែចកចេះតែកត្រោងស៊ីគៀមពីក្រោយតើវាមានហេតុអីទៅព្រះអង្គក៏ប្រាប់ថាវាគ្មានអន្តរាយដល់ព្រះរាជាឥឡូវនឹងដល់មហាបុព្វតក្នុងសាសនាតថាគតឥឡូវនេះទេប៉ុន្តែវាមានរឿងទៅមុខទៀតអូអញ្ចឹងណាបើវាជាសម័យយើងនេះដឹងឬក៏សម័យតទៅទៀតណោះព្រះអង្គថាម៉េចព្រះអង្គថាសម័យតទៅនឹងស្ត្រីដែលគ្មានមនោសញ្ចេតនានឹងបរោះពិតប្រកបឲ្យមានក្តីស្រឡាញ់ពិតហ្នឹងយកបរោះហ្នឹងព្រោះហេតុត្រឹមសលឹងទ្រព្យសលឹងការងារសលឹងកម្លាំងដល់ពេលបានបរោះហ្នឹងមកហើយនាងមិនអស់អារឿងចំណងក្នុងដំណេកកាមមន្ត្រីមិនអស់អារឿងចំណងក្នុងបរោះណាដល់ពេលប្តីនាងដែលវាឆ្អែតឆ្អន់ដោយរឿងនឹងជាមួយគ្នាហើយខិតខំប្រឹងរកស៊ីទៅមិនបានងាកក្រោយណាទៅធ្វើការនេះទៅធ្វើការនោះទៅភ្លេចមើលប្រពន្ធបើដល់នៅតែឯងណាចែតខំប្រឹងសំប្រាក់នឹងហុចឲ្យប្រពន្ធទៅដល់ពេលប្រពន្ធខ្លះហ្នឹងក៏យកអាលុយកាក់ហ្នឹងទៅមានសហាយស្មន់ឲ្យចាំអាក្រោយហ្នឹងទៅឧទោសថាប្តីទៅថៃទៅអីអាត្មាលើឧទោសទេណាញោមកុំចេះតែគិតអីបដាស់
ឧទោប្តីទៅសេរោធ្វើការនៅខែនៅកូរ៉េទៅពុននៅខ្មែរអញ្ចឹងណាឬថាប្តីនៅខ្មែរពុននៅកូរ៉េអញ្ចឹងទៅចេះជូនលុយដល់គ្នាចេះចាំប្រពន្ធទៅអាចផ្លិចមើលប្រពន្ធនោះគេថាស្នេហ៍ឈ្នះស្និទ្ធមិនគេនោះអត់យូរអញ្ចឹងទៅឈ្នះស្និទ្ធណានៅក្បែរនោះក៏ចេះតែលួចចាំបរោះនោះទៅអញ្ចឹងណាព្រះអង្គឧបមាដូចឆ្កែដែលឧទាហរណ៍ឧបមាដូចឆ្កែចងចេះអង្គៀមកន្ទុយខ្សែទៅអាបរោះវាអត់មើលឯណាចេះតែវិញទៅចេះតែហត់ទៅរឿងរ៉ាវវាអញ្ចឹងទេហើយវាមានសបិននិមិត្តផ្សេងផ្សេងទៀតច្រើនតែអាត្មាលើកតែមួយឯងចាំថ្ងៃណាមួយលើកទាំង16នៅពុស្សដាមហ្នឹងអ្វីដែលចង់និយាយហ្នឹងចង់និយាយថាពេលណាដែលយើងដឹងព័ត៌មានតិចបទពិសោធន៍អត់មានការគិតយើងខ្សោយពូធម្មតាការគិតមួយដែលអាចបែកញែកបែកធៀងបានអត់ល្អបានតើតតការទទួលព័ត៌មានអត់ច្រើនដែរអត់តែញោមមើលពុទ្ធដីកាអញ្ចឹងតើញោមបកកាយបញ្យលហេតុផលក្នុងពុទ្ធដីកាព្រះបើតើតែញោមបានមើលសិនយើងគ្មានដៃមើលពុទ្ធដីកាឯសោះព្រះថាម៉េចក៏មិនដឹងលើទៅគេថាព្រះថាអញ្ចឹងព្រះថាយកបាន2 3ម៉ាត់ពីគេនោះមិនដែលឃើញពាក្យប៉ិតថាព្រះថាម៉េចជាបាលីមានន័យថាម៉េចក្នុងទីបែបនេះព្រះអង្គនិយាយយ៉ាងម៉េចក្នុងទីបែបនេះព្រះអង្គនិយាយយ៉ាងម៉េចឯងមិនដឹងលើតែ2 3ម៉ាត់ហ្នឹងតាំងអាងក្បាលអូក្បាលខ្ញុំបកកាយគិតទៅលើស្អីឥឡូវគិតទៅលើស្អីតាមនុស្សម្នាក់ដែលគិតថានឹងវាចេញទៅអញ្ចឹងចេះតាអ្នកឯងគិតទៅលើស្អីគិតទៅលើអ្វីដែលវាមានចង់និយាយថាអ្នកឯងដឹងថាវាយ៉ាងម៉េចសិនណាអ្នកឯងមានសញ្ញាក្នុងការចាប់យកសិនអញ្ចឹងណាដូចថាយើងដើរទៅភ្នំណាយើងដើរទៅព្រៃហើយសាប់ទៅដល់យើងឃើញគោឃើញកបីព្រៃអញ្ចឹងណាតោះតែយើងចំណាំរូបរាងសន្តានវានឹងវាយ៉ាងម៉េចសិនបានយើងយកមកបញ្យលអធិប្បាយឲ្យហេតុផលដល់អ្នកដែលមិនបានទៅនោះចុះបើយើងគ្រាន់តែលេខភ្នែកទៅមិនដឹងស្អីក្នុងបោប្រោកឃើញស្ទូស្ទូមើលអីមិនយល់ហើយខ្ញុំទៅបញ្យលគេអាម៉េចទៅឲ្យហេតុផលថាវាយ៉ាងម៉េចពណ៌រនីយ៉ាងម៉េចអត់អាចទេតោះតែមានសញ្ញាសិនតោះតែមានព័ត៌មានមកសិនអញ្ចឹងពេលណាដែលយើងខ្សោយព័ត៌មានខ្សោយការអានខ្សោយការមើលខ្សោយការទទួលដឹងដល់ពេលយើងគិតវាមិនដល់អីមិនដល់វាខ្សោយគ្រប់តែរឿងផងទៅយើងទៅស្ដាប់គេបញ្យលពីហេតុវាផលយើងនៅក្រោយគេនោះហេតុផលដែលអញឲ្យឯងនោះអញ្ចេះណាបើដល់កន្លែងនេះឲ្យហេតុផលថាអញ្ចេះអញ្ចេះឯងតាមគេដូចត្រីច្បាហែលបដោយទឹកកលាស់ខ្លួនតិចទៅបដោយទឹករហូតអត់អាចបញ្ច្រាស់គេបានទេដោយសារយើងវាខ្សោយអញ្ចឹងខកដឹងខ្លួនឯងគេបោកដឹងខ្លួនឯងហើយអាបោកប្រភេទហ្នឹងណាអត់ងាយងាកក្រោយទេព្រោះគាត់ថាដំណើរហ្នឹងត្រូវផងអាមនុស្សបើបោកហើយដឹងតែគេបោកអាចនឹងងាកប៉ិនបើគេបោកហើយគិតថាគេជួយវិញមិនងាយងាកទេវាសមនឹងមានហេតុផលទៀតហីបោកកន្លែងណាខ្ញុំមានហេតុផលតំណងពេញចិត្តទៅខាងក្នុងទៀតអូក៏យ៉ាប់មកហ្នឹងអញ្ចឹងបានថាគ្មានអ្វីជាងមូលដ្ឋានគិតច្បាស់លាស់លើខ្លួនឯងទេខ្ញុំការគិតរបស់អ្នកដតីបើទោះជាគេគិតល្អគេបំណងល្អក៏វាមិនត្រូវចោលខ្លួនឯងដែរមែនយើងថាអ្នកនេះជាមនុស្សល្អគាត់គិតល្អគាត់បំណងល្អហេតុផលល្អហើយសក្កវត្តចោលហេតុផលដែលជារបស់ខ្លួនណារកខុសរកត្រូវមិនឃើញចាំតែគេឲ្យចឹងគ្រោះថ្នាក់ឥឡូវអាត្មាមិននិយាយទៀតទេចង់និយាយរឿងនឹងប៉ុណ្ណឹងឲ្យខ្ញុំសួរនាំវិញខ្ញុំអាចសួរនាំបានខ្ញុំថ្ងៃនេះជជែកលេងទេឲ្យខ្ញុំសួរទៅខ្ញុំត្រូវការសួរអីសួរថ្ងៃមុនណាតើបានឆ្លើយឲ្យសួរពេលហ្នឹងក៏បានដែរសួរពីសបិននិមិត្តមិញក៏បានហើយលោកមិនយល់សបិននិមិត្តណាអាត្មាឲ្យហេតុផលឲ្យស្ដាប់អ្នកដែលធ្លាប់អានណាអានសភៅខ្ញុំមានពេលឲ្យអានពុទ្ធដីកាច្រើនខ្ញុំទោះយើងគិតមិនយល់ក៏សិនអានសិនដែរឲ្យវាដឹងថាវាយ៉ាងម៉េចហើយបានយើងស្ដាប់គេពយល់អអញ្ចេះទេណាវាមានមូលដ្ឋានខ្លួនឯងខ្លះដែរបើសិនយើងមិនដឹងពុទ្ធដីកាយ៉ាងម៉េចចឹងជាថាព្រះថាអញ្ចេះព្រះថាយកដើរឆ្លោះគ្នាចឹងកើតទេនេះតើយើងដឹងថាព្រះថាម៉េចសិនបានយើងឲ្យហេតុផលថានេះការដែលព្រះថាអញ្ចឹងវាមានហេតុផលអញ្ចេះតែបើយើងអត់មានអីសោះយើងទៅឲ្យហេតុផលអាម៉េចជាថាយកថាយកចឹងដោយកតិមួយដែលលោកដែលព្រះអង្គសម្ដែងថាតសើបុគ្គលដែលគួរតសើដោយគេចាប់ដាក់ឋានសួគ៌តេដៀលបុគ្គលដែលគួរតេដៀលនឹងធ្លាក់នរកដោយគេចាប់យកទៅដាក់អញ្ចឹងណាអាត្រង់កន្លែងហ្នឹងតើមានន័យថាម៉េចមានន័យថាបើសិនបើបុគ្គលម្នាក់
អ្នកណាមួយដែលគេជាមនុស្សល្អការងារគេល្អចំណុចល្អរបស់គេមានការងាររបស់គេនឹងវាកើតជាប្រយោជន៍ដល់មនុស្សជនដទៃពេលដែលយើងជាតិជាមនុស្សល្អពេញចិត្តក្នុងរឿងនឹងឯងយើងសរសើរគេការសរសើរបែបនោះស្ថិតនៅក្នុងចិត្តអីវិញមិនមែនជាការបញ្ចោទេខ្ញុំមិនមែនការបញ្ចោទេតែបញ្ចោទមិនមែនជាការសរសើរដែលប្រពុតចង់និយាយទេបញ្ចោផ្សេងណាគឺបែរថាយើងនឹងយល់ដែរយល់ថាកិច្ចការនឹងវាល្អកិច្ចការនឹងវាប្រសើរដែរដល់ពេលយើងយល់អញ្ចឹងយើងពេញចិត្តបែបហ្នឹងចិត្តដែលពេញចិត្តនាំឲ្យមានការសរសើរបែបហ្នឹងគេហៅថាមុតិតាចេតសិកមុតិតាចេតសិកហ្នឹងតើជាអ្វីមុតិតាចេតសិកគឺជាកុសលអាបើវាជាកុសលមានន័យថាម៉េចអញ្ចឹងវាសមដូចព្រះថាហ្នឹងឯងកុសលកើតមានដូចគេចាប់ដាក់ឋានសួគ៌ព្រោះជាកុសលមិនអញ្ចឹងមែនទេដែលព្រះថាសរសើរបុគ្គលដែលគួរសរសើរដូចគេចាប់ដាក់ឋានសួគ៌ចង់និយាយថាបើយើងត្រូវយើងសរសើរបុគ្គលហ្នឹងដែលវាត្រូវប៉ិតណាចិត្តរបស់យើងកើតជាមុតិតាបែបហ្នឹងវាជាកុសលវាត្រូវហើយពូកុសលវានាំបដិសន្ធិក្នុងឋានសួគ៌ហ្នឹងហើយយើងថាអញ្ចឹងចុះតេដៀលបុគ្គលដែលគួរតេដៀលទៅកាន់ឋានសួគ៌ដែរតើតេដៀលយ៉ាងម៉េចតេដៀលបុគ្គលដែលគួរតេដៀលក៏ទៅកាន់ឋានសួគ៌ដែរតើតេដៀលយ៉ាងម៉េចអាត្មាលើកឧទាហរណ៍ជារឿងខ្លីមួយដែលមាននៅក្នុងសម័យពុទ្ធកាលមានវិខុពីរអង្គនោះគេហៅវិខុអសុចិបុណបសុកពីរអ្នកហ្នឹងណាអសុចិបុណបសុកៈវិខុពីរហ្នឹងគឺវិខុនាំខូចលោកខូចខ្លួនលោកផងលោកពវលអ្នកបួសថ្មីថ្មីដែលលោកមិនទាន់បានរៀនសូត្រទៅខូចផងលោកដើរតែបកករឿងទៅពីរទៅពីរហើយនាំអាអ្នកថ្មីថ្មីទៅបកករឿងទៅពីរទៅពីរទាំងដែលលោកមិនទាន់ដឹងអីណាចូលបួសឲ្យភ្លាមនាំទៅបងដល់ពេលយើងឲ្យតែលោកអស់នឹងប្រព្រឹត្តខុសម្ដងគេហៅក្រុមឆាប់អកេហ្នឹងព្រះតែងហៅមកហើយបុគ្គលនឹងមកណាក៏តេដៀលថាទាំងពើសួរសិនឯងធ្វើយ៉ាងម៉េចអត់បើទោះជាព្រះអង្គដឹងច្បាស់ក៏ដោយរឿងរ៉ាវនឹងប្រកាសដល់គេដល់ឯងដល់ព្រះអង្គតែងតែសួរយ៉ាងតែឯងធ្វើមិនអត់តោះតែគេបដិញ្ញាសិនបានព្រះអង្គតេដៀលអាកន្លែងហ្នឹងថ្មបើកវងកញ្ចក់ឲ្យហេតុផលបន្តិចសួរថាហេតុបានអញ្ចឹងដូចថារឿងរ៉ាវនឹងព្រះអង្គក៏ដឹងច្បាស់ឃើញដល់ប្រណេតព្រះអង្គតែឃើញផ្ទាល់ហ្មងថាកំពុងធ្វើអីហើយគេដឹងពេញទឹកពេញដីពិខុដឹងស្ទើរទាំងអស់មានតែខ្លះទេមិនដឹងប៉ុន្តែព្រះអង្គឲ្យទៅហៅមកភ្លាមសួរឯងបានធ្វើយ៉ាងអត់សួរថាថ្មីឯងបានធ្វើយ៉ាងទេកដាលមុខពិខុសងហ្នឹងឯងបានធ្វើយ៉ាងអត់តើតាពិខុនឹងឆ្លើយការពិតសច្ចាំងភគវេផានតេតេបុព្វតបងដល់ចម្រើនខ្ញុំកណានឹងបានធ្វើអញ្ចឹងមែនតើតាទទួលស្គាល់អញ្ចឹងសិនបានប្រពុតតេះដៀលឥឡូវយើងកុំទាន់និយាយរឿងតេះដៀលណាតេះដៀលឲ្យទៅកាន់ឋានសួគ៌វាយ៉ាងម៉េចហ្នឹងគាត់និយាយថាហេតុអីបានជាព្រះអង្គត្រូវទៅសួរអញ្ចឹងវាមានហេតុផលរបស់វាទី1ដើម្បីរារាំងនៅគំនិតអវិជ្ជមានបែបមិនដឹងខ្យល់អីរបស់បុគ្គលពួកខ្លះដែលមិនដឹងរឿងអាខ្លះវាដឹងរឿងអត់ដឹងថាកើតអីគាត់ឃើញផ្លែតដូចថាព្រះអង្គថាមិនព្រះអង្គមិនសួរទេព្រះអង្គក៏តេដៀលមកហៅមកចាប់គេវិខុនេះចេះឯអ្នកផ្សេងផ្សេងណាវាជាកិនព្រះកើតស្អីរករឿងតែលោកពីរអង្គហ្នឹងមែនអត់មនុស្សយើងអញ្ចឹងខ្ញុំមនុស្សយើងអញ្ចឹងអាពួកដែលមិនដឹងព័ត៌មានហ្នឹងចូលទៅផ្លែហ្នយីដងស្អីបន្ទោសនោះបន្ទោសឯងមិនដឹងអីសោះហ្នឹងយ៉ាងបានគេថាហ្នឹងឯងមុននឹងសុជីវធម៌ក្នុងការគិតហ្នឹងមុននឹងគ្រប់ត្រូលឬមួយនឹងបន្ទោសក៏គួរទទួលដឹងព័ត៌មានសិនដែរអាមិនដឹងអីផងហ្នឹងកុំទៅកាត់ក្តីគេកុំទៅត្រូលថាវាអញ្ចេះវាអញ្ចោះឲ្យវាដឹងរឿងសិនយ៉ាងបានជាព្រះព្រះអង្គការពារហ្នឹងការពារអពុដែលមិនដឹងរឿងហ្នឹងកុំឲ្យគ្នានឹងវាបាបដោយក្តីករណាណាបើព្រះអង្គតែដេភ្លៀមភ្លៀមពួកខ្លះគិតខំព្រះបន្ទូងព្រះនឹងស្អីទេព្រះឃើញតែថាអញ្ចឹងណាញោមដល់ពេលយ៉ាងព្រះអង្គអនុគ្រោះថាកុំឲ្យពួកនឹងវាកើតបាបដោយសារអញយ៉ាងព្រះអង្គតែសួរថាមើលឯងបានធ្វើចឹងមិនមែនអត់ទោះបីព្រះអង្គឃើញច្បាស់ក៏ដោយកាមេរ៉ាចាប់បានក៏ដោយចង់និយាយយ៉ាងទៅចោះដល់ពេលវិខុនឹងផ្ដាច់ញាទៅព្រះអង្គតែដេទៅអ្នកផ្សេងផ្សេងអត់មានគំនិតហ៊ានគិតចឹងឯងអូពួកនឹងធ្វើខុសមែនមិនដឹងទៅការពារអីចឹងណាហើយដែលព្រះអង្គតេដៀលថាយះថាយោះនោះមកពីលោកអង្គនឹងឆ្លើយថាវាអញ្ចឹងហើយពួកលោកធ្វើអញ្ចឹងវាទៅផ្លូវនឹងវិញ1នេះជាហេតុផលទី1ដល់ពេលហេតុផលទី2ដើម្បីផ្ដល់ជាគតិសម្រាប់វានិច្ឆ័យពេលដែលអត់ពីព្រះអង្គទៅអត់ពីព្រះអង្គទៅបើមានវិខុណាមួយធ្វើខុសវិខុសងត្រូវហៅលោកអង្គនឹងមកដើម្បីសួរនាំឲ្យលោកបដិញ្ញាសិនដើម្បីលោកបដិញ្ញាសិនទោះតែលោកបដិញ្ញាបានវានិច្ឆ័យថាយះថាអញ្ចឹងបើសិនបើ
បើសំអាងថាយើងបាច់ឲ្យលោកថាទេបើលោកធ្វើខុសក៏ដោយពួកយើងបន្ទោសយកដាក់ទោសយកតែមកនឹងបានឱកាសដល់ពួកខូចថ្ងៃក្រោយពួកខូចវាយកគំរូនឹងដែរពួកវាមានគ្នាច្រើនជាងដល់ពេលវាចង់ធ្វើបាបពីខុសដែរល្អវាហៅមកភ្លាមវាដាក់កំហុសទៅភ្លាមហ្មងយល់ទេអញ្ចឹងការវិនិច្ឆ័យក្នុងជំរុំចំណងសងគឺវាអត់ទៅជាផ្លូវយកជាការបានពួកណាច្រើនជាងពួកនោះឈ្នះខ្ញុំយល់អ្វីដែលស្មានໃຫយដែរដល់ពេលព្រះអង្គផ្ដោគំរូបែបហ្នឹងអ្នកឯងតិចក៏ដោយអ្នកឯងច្រើនក៏ដោយអត់មានសិទ្ធិឈ្នះទេលុះតែរឿងរ៉ាវហ្នឹងប្រកាសថាវាយ៉ាងម៉េចអញ្ចឹងណាអញ្ចឹងមិនអាចចិត្តទៅត្រូវបានទេខ្ញុំយល់ហើយអាហេតុផលទី2បើសិនបើយើងកុំឲ្យគេផ្ដាច់ញាថាបើយើងថាយកមកខ្ញុំក៏ណាក៏ឃើញដែរខ្ញុំក៏ណាឃើញដែរម៉េច100អ្នកឃើញសឹងតែងាស់ហើយបន្ទោសម្បានម៉េចគេអាការវិនិច្ឆ័យណាបើសិនបើយើងធ្វើអញ្ចឹងថ្ងៃក្រោយពួកវិខោដែរខូចខូចអាណាក្រមណាដែរខូចខូចវានឹងយកកតិអញ្ចឹងដែរដល់ពេលវាចង់ធ្វើបាបមនុស្សល្អម៉េចចាប់បាច់ទៅវាឆ្លោយដែរចាប់ដាក់គុកហ្មងទៅរបៀបអញ្ចឹងចាប់បាច់តទៅវាឆ្លោយដែរអីចាប់បាច់តទៅវាផ្ដាច់ញាអីដែរពួកយើងមកកណោហ្នឹងម៉េចដល់ពេលបានគ្នាច្រើនឈ្នះអញ្ចឹងអ្នកដែលល្អមិនងាប់អញ្ចឹងបាននេះព្រះអង្គផ្ដល់កតិទុករាល់ការវិនិច្ឆ័យក្នុងចំណោមចំណោមសងតទៅណាត្រូវតែធ្វើដូចព្រះអញ្ចឹងបើទោះជាដឹងថាអ្នកនោះធ្វើខុសក៏ត្រូវគេផ្ដាច់ញាដែរតើតើឯងផ្ដាច់ញាសិនចាំវិនិច្ឆ័យតែពេលអញ្ចឹងពួកខោចូលការពៀតបានទេខ្ញុំយល់ទេនិយាយទៅថារឿងរ៉ាវរបស់ព្រះពុទ្ធដីកាសម្ដីស្អីស្អីណាមួយសម្បីតាបិកាដីដាវឆោងគួយមានហេតុផលសពគ្រប់ល្អិតគាត់ថាកន្លែងខ្លះយើងគិតអត់ចេញអាត្មាចង់និយាយថាតើតេដៀលបុគ្គលដែលគួរតេដៀលនឹងទៅកាន់ថាសួរគេចង់និយាយមិនដូចព្រះអញ្ចឹងលោកសំដែងថាព្រះពុទ្ធព្រះអង្គមានក្តីករុណាចំពោះសត្វទូទៅសំបីតាទេវទត្តដែលធ្វើកំហុសចំពោះព្រះណាក៏ព្រះអង្គមានក្តីករុណាដូចដែលព្រះអង្គមានក្តីករុណាចំពោះសារីបុត្រមកលៀនហើយនឹងរាហុលកូនព្រះអង្គចឹងគ្មានទេរឿងលំអៀងចិត្តរបស់ព្រះណាបើទោះជាទេវទត្តធ្វើដល់ព្រះអង្គប៉ុណ្ណឹងដែរប៉ុន្តែនៅក្នុងហឫទ័យរបស់ព្រះហ្នឹងអង្គុយតែគិតថាតើធ្វើទៅយ៉ាងម៉េចដើម្បីឲ្យទេវទត្តនឹងបានកើតជាប្រយោជន៍បើវាបែរមុខទៅខាងនោះហើយតើយើងត្រូវសេរីទៅជួយរុញវាយ៉ាងម៉េចកុំឲ្យវាមានអន្តរាយខ្លាំងហើយរុញវាយ៉ាងម៉េចឲ្យវាបានប្រយោជន៍ផងអញ្ចឹងខ្ញុំដូចថាខ្ញុំដាវអញ្ចឹងសាប់ឃើញម៉ូតូមួយដាច់ប្រាំងអញ្ចឹងហើយមានក្មេងជិះពីលើហ្នឹងម៉ូតូដាច់ប្រាំងដល់ពេលវាកាត់មុខយើងវាទប់មិនឈ្នះវាបានត្រឹមតែតោងត្រឹមបានតែរុញប្រឆិតអីយ៉ាងតិចណាវាមិនអាចប្រឈប់វាតែមកប៉ុន្តែយើងមានសមត្ថភាពក្នុងការជួយតុងទាញខ្លះជួយរុញបង្វែរវាខ្លះខ្ញុំយល់ទេនៅក្នុងស្ថានភាពបែបហ្នឹងគំនិតព្រោះហេតុតែរឿងចង់ឲ្យបុគ្គលនឹងមានប្រយោជន៍បើបានជាវាទៅឲ្យមានពេលខ្លះជួយរុញទៅក៏ទៅចុះប៉ុន្តែជួយរុញឲ្យវាប្រឆិតកុំឲ្យអន្តរាយពេកបើថាវាប្រឹងចូលតើទេឯងរុញវាឲ្យទៅដួលលើគោកវិញបើថាវាប្រឹងទៅដួលលើខ្នល់ឯងរុញវាទៅដួលលើខ្សាច់វិញវាទៅជាអញ្ចឹងខ្ញុំយល់វាអ្វីដែលថ្មនិយាយដែរឧទាហរណ៍ថាយើងឃើញម៉ូតូមួយរត់កាត់មុខយើងម៉ូតូហ្នឹងវាមានក្មេងជិះពីលើហ្នឹងហើយវាដាច់ប្រាំងទៅហើយយើងវាគ្មានសមត្ថភាពក្នុងការទៅទាញវាឈប់ឲ្យងឹកបានទេប៉ុន្តែយើងអាចជួយក្នុងការរុញច្រានឬមានឥទ្ធិពលខ្លះតិចតួចទៅលើវាដល់ពេលអញ្ចឹងព្រោះហេតុតែចង់ឲ្យក្មេងហ្នឹងបានក្តីសុខបើមិនជួយបន្ធូរទុកវាបានដល់ត្រង់យ៉ាងហោចណាស់ជួយសម្រាលបើបានជាវាប្រាំងទៅដួលហើយមើលទៅវាប្រាំងទៅដួលលើខ្នល់ថ្មមានឡានមានម៉ូតូឯងជួយរុញបជាវាឲ្យទៅដួលអីខ្សាច់នោះដួលរ៉ាវាលោកប្រពន្ធអញ្ចឹងខ្ញុំទេវទត្តព្រះអង្គហាមបាននេះព្រះអង្គសឡឹងថាទេវទត្តនោះគឺព្រះអង្គហាមអត់បាននេះវាបែរមុខទៅរើរឿងបាបនឹងខ្លាំងបងទោះបីជាយ៉ាងហ្នឹងក៏ដោយព្រះអង្គនៅតែឆ្លៀតលបធ្វើកិច្ចតិចដើម្បីសារ៉េទេវទត្តនោះកុំឲ្យបាបពេកចិត្តរបស់ព្រះណាខ្ញុំលោកនិយាយថាហឫទ័យរបស់ព្រះចំពោះទេវទត្តដូចគ្នាជាមួយសារ័យបុត្រមកលៀនហើយនឹងដូចព្រះអនន្តដូចរាហុលដែលជាបុត្ររបស់ព្រះអង្គចឹងគ្មានទេរឿងលំអៀងគ្មានទេរឿងការស្អប់មានតែរឿងជួយសម្រាលបើថាទុកមិនបានមានជួយសម្រាលប៉ុណ្ណឹងខ្ញុំមិនដូចយើងណាបើយើងវិញឯងអញស្អប់ឯងហ្នឹងអញរួយឲ្យងាប់ហ្នឹងបើបានឆ្លៀតលបរួយឲ្យងាប់ហើយយើងអញ្ចឹងប៉ុន្តែព្រះអត់ទេរៀបបើបានជាទៅឲ្យទុកមិនបានតែអាចជួយបជាវិញទៅទៅជួយប៉ែងជើងវាដួលទៅណោះកុំឲ្យវាទៅខាងនោះវាធ្ងន់ពេកលើករឿងមួយខ្ញុំបានយកកន្លែងហ្នឹងតាព្រះធ្វើមិនព្រះអង្គមានអនាគតាំងសញ្ញានបានជ្រាបថាទេវទត្តជាមនុស្សអាក្រក់កែម្លងត្រូវធ្វើបាបច្រើនណាស់បើនៅភាពជាកុហកណាបើទេវទត្តកំបោះវិញគឺថាធ្វើរឿងអាក្រក់ជូរចិត្ត100ដងដល់ពេលយ៉ាងព្រះអង្គគិតឃើញថា
À, lâu từ thơ mạch ạ. Đang bay tê vừa tọa ban sra tích bởi vì bay mộc tờ hỏi. Chạp tê vừa tọa cho mộc bù. À nó nhạt ơi tê vừa tọa bù. Tôi bay chi bọn đang thả bù nó cứ chư trung anh luôn ai nhé. Bà tôi luôn ai cả cô cả đây. Bà tôi nâng cả nạ xong. Bà tôi nên đi bà tôi nâng miền rương mê rai chứ luôn mỗi bay đa tê vừa tọa tiết. Ok sắp chặt tôi dọc. Nế vì chỉ tôi sẵn. Tê vừa tọa cho bù hỏi bọn bạn đang thả tê vừa tọa ban trăm bà tôi thả cốt dọc đông thơ môi. Là miền tức bạc trong chương tầm tích tê. Hồi có bầm bay bị khổ xong áo bằng năng mình ấy thì chặt thuộc thật ra thế bá từng côi thiếp chứ môi năng tê và tốt còn bùa mình. Mà nô đây mình bố nó nhưng có thơ anh đây cam bán đây. Đôi chặt khả thế. Còn tay bơ bóng chạp do năng mình ơi chứ môi khá luôn á. Thơ bán tài chiền. Ô thọ thà dương khinh. Dương khinh cô prey môi chắc ạ. Mình thà cầm khinh cô prey ô thọ dương khinh mình pia môi. Đại dương đang cả tệ bảo vệ thả bờ bờ đào về rô tam tam bờ chất á nâng á. Mình vô mình chạp thì từ plon a co chạp lô cầu nợ sọc cái đạn cục prey so phlim. Hãy kìa là nà mình ở tập bộ lô về đây bàn tay bởi anh sọc chất từ giờ về tiền để về phía lên á. Mình nơi không thể luôn ai một thơ ca mà co luôn ai một thơ sở lãnh đôi côn thoa chăng. Về nâng lùi trọp ai. Về nâng vay chan vay chân năng ai. Về nâng plan cổ xa ai. Về nâng plan mộc mọt ai. Ok bàn năng còn ba chỉ là nâng chọc cục nhầm dù lấy. Là việc chẳng là trong bệnh tất chất đó bản năng ạ. Trong dây thả bê đế bóng tệ điêl bị khẩu nà mối á. Bố tất chất mà bạp nâng à nật bạp nâng à. Bóng tường thì dây nâng tìm mối lần đây nâng tường tệ điêl bằng 2 cầm hồ rối tường thang bao thường chẳng. Vì giang mệt đòi cả rực tệ ạ. Cả rực nà ăn cổ. Cả tệ điêl bạp nâng. Bà bà tơ chìa cổ xo là thoát báo chìa bà thổi chùn. Tại bà chìa kê đề giá chật. Viện mình cổ xo lại đi. Bạn tay bọn trong bằng hai thằng tệ điếc đó. Bộ cô để cô tệ điếc đó nè. Cứ này anh tệ điếc đau chật bẹp hả. Bởi tôi chỉ là anh tệ điếc thì bộ cô nâng chùm ra một vinh cả đấy. Tệ điếc bộ cô nâng cả đấy bộ cô nâng chùm ra một vinh cả đấy. Bạn tay ca tệ điếc bọn này ấy nhá. Bởi thật lẽ tôi không có sao là thoát. Tệ điếc bộ cô để cô tệ điếc đổi lãng tôi càng thang xuống chẳng. Mình thấy tệ điếc bộ cô kêu tệ điếc thang xuống. Chê mà ai có bán này. Chê có ca thang xuống đây. Ấy trong lúc được khăm cái co kế sắp bán được cả tháng xuống no mình thế bao này anh từng dây bạc nóng nữa cho phần sang phần dây bình thường của sol của sol nó bị thòm bị bạc bảo vệ răng mày răng mày như răng mày vậy nhá viêm cơ thể quá của sol đây phòng đánh thang của sol miền bị bạc răng đấy hết bạc bảo vệ nữa rồi sao phải dùng chê cái đó có bán tất cả tê và đa tất cả tháng xuống đấy chẳng ở đây mình chẳng hề à rương dương nhom gì mà nó khâu dương prom từ tua thang bạp có bạp đó, mà nó đầy phót chạc bạp bởi vì phiền dương thôi. Đại là tích mà đông, tôi có thạc bạp có bạp cho. Đô nó cái đầy sọc đại bàn mà mình bị thông thịnh. Còn tay tôi có thạc bạp thạc vì chị bạp, à rương chế luôn. À rương bật tôi, à rương khăn mà nó khôi cả đời. Có vẻ bạp đấy. Hãy bạp mẹ nôm tôi càng hàn xua thế nhông. Cũng tôi đầy ô, thạc vì tôi nôm tôi càng hàn xua mẹ này. Bạn là dương dây được cao vòa vế bằng 2 phó thạc. Mình nó khôi ta mà nè, vì mô bằng biên dương mà nó cờ, hay xôi dương cất đó rừng bạp, mình tụp cắt, mình rìa ràng, mình nhòm như nè nè. À lời cất ở bên này anh bạp bà năng, tụp này anh, thả thật cao đây nà, cao này chẳng cho. Bà nó cho cái đây tụp bằng mình mà nó cờ nè. Chúng mình nó tụp bằng này anh ta này hiện bắt đầu ọt. Thả hết trong hiện bắt đầu, tôi khó lại rừng bạp bà năng, mình nó có đọa viêm khách bạp không. Anh còn rìa ràng nhòm như cũng tịnh với khách bạp đây. Mình nó nào tụp hót chạp bạp, bây dương cất chắc ok thơ tử. Nàng bây mình nó đòi chẳng nhóm tích mạch nhóm tơ bạc mạch bạc tơ tế nhóm cất đàm bay mình bị giỏi tràn bởi chào trong chỗ sọc bậc nhóm mình chặt cá đấy miền là nào mùi chặt cá thế nè sọc ngọc hoi cô chặt cá tới đây hẹp phò bẹp đừng và tay công tên này gì con pia tháng chê có ban bon của tụt ra mình nó khôi nhóm gì cũng tích bia có ban bon đấy mẹ để khôi mẹ đến bệ mẹ để công dây chẳng khôi kiểu hỏi nhóm dù lấy tệ đê bộ cô đầy cua tệ đê có can thang số đôi để bàn dây chẳng ạ rồi ta rương bầm non đó nè bằng hai hai paul tay điều thảm bơn với giang mà giang mấy này vì không chơi viên chơi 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 bạn ta đại cái đây cả rồi nè đại về chỉ tu của só là bán về tới tham xua mền chơi về chào cái tới can tham xua đại nó tới mền tới cả mọi về tới chẳng nhung khơi nhỉ giang bàn thay mưa bồ đề ca dân chạm dương viên thì chai ai mưa tập bồ đề dây mạch bọn dây trắng nó bàn cái này nhỉ bọn dây mạch mền lên bọn bồ đề hai bên mình so khăm ai cái này chẳng tê vì miền đôi phong mà phát tháng này ta thang cốt sầm đánh với ấy cái đó bàn tay ruột này thòm mà tê sanh đây phong sầm đánh nó miền tự đào từ mũi tê cứ bị một từ ruột phong sầm đánh sẽ ấy cái đó cứ nằm bay vì một từ ruột miền trong dây thằng bị chôm thằng nó tự từ mũi tê
ចឹងណាគឺវាចាញ់ផ្លូវត្រូវរៀងខ្លួនវាផ្លូវត្រូវដូចថាយើងចង់ចូលទៅក្នុងនគរមួយចង់ចូលខាងទ្វារត្បូងទ្វារស្ដាំផ្លូវតូចផ្លូវធំប៉ុន្តែទិសតែមួយទេអត់មានមេរៀនរបស់ព្រះណាមួយវាច្រាស់គ្នាប្រឆាំងគ្នាអញ្ចេះដាច់តែម៉ាត់ទៅចឹងអត់មានទេចឹងណាខ្ញុំយល់ហ៎យើងបានថាឲ្យមើលឲ្យរៀនច្រើនចាំយើងវិនិច្ឆ័យស្ដាប់គេក៏ស្ដាប់គិតក៏គិតកន្លែងណាត្រូវក៏ត្រូវកន្លែងណាក៏ប្រឆាំងក៏ប្រឆាំងចឹងធ្វើខ្លួនឲ្យមានអិសរៈផ្នែកគំនិតខ្ញុំអាចសួរនាំបានខ្ញុំមើលសំណួរខ្ញុំសិនអញ្ចឹងខ្ញុំសួរណាចង់មានទ្រព្យត្រូវចេះឲ្យទៀនចុះហេតុអ្វីក្នុងសិលបានជាសម្ដែងថាអ្នករសាសិលបរិបោដោយភោគទ្រព្យព្រោះសិលអញ្ចឹងបើយើងមិនបាច់ឲ្យទៀនគ្រាន់តែរសាសិលជាតិក្រោយក៏បរិបោដោយទ្រព្យដែរមែនលោកចាហេតុផលអត់ល្អឡើយហ្នឹងពិតពាក្យដែលលោកចាស់លើកឡើងហ្នឹងគឺមាននិយាយយ៉ាងមែនអារឿងថាសត្វទាំងឡាយបានភោគទ្រព្យក៏ព្រោះសិលណាវាយ៉ាងមែនពាក្យហ្នឹងមានយ៉ាងមែនកណ្ណឧបមាស្ដាប់ឧបមាថាដូចអូថោថាលោកម្ចាស់បង្កើតមុខរបរកសិកម្មដាំស្រូវដាំពោតដាំសណ្ដែកឥឡូវថាកុំច្រើនមុខពេកតែមួយបានណាដាំស្រូវដល់ពេលដាំស្រូវដើម្បីបានអីបើយើងនិយាយពីផលរបស់វាដែលឃើញស្ដែងត្រង់ត្រង់ណាដាំស្រូវដើម្បីបានកអង្ករដើម្បីបានបាយមែនអត់មិនអញ្ចឹងឬថាងដើម្បីបានកបានម្សៅធ្វើនំអីចឹងទៅមែនទេអញ្ចឹងមែនប៉ុន្តែបើយើងបង្អោនទៅក្នុងរឿងលុយវិញធ្វើស្រែដើម្បីអីដើម្បីលុយចុះបើបានលុយហើយតើលុយនឹងអាចដើម្បីបានអីផ្សេងបានអត់បានឡានបានផ្ទះវិឡាបានស្អីក៏បានដែរឲ្យតែមានលុយស្អីក៏បានដែរបានអីបាននោះទាំងអស់នោះឲ្យតែមានលុយសំខាន់រឿងលុយລະບົບនឹងដែរបើលោកនិយាយពីរឿងទៀនណាទៀននាំមកនៅភោគកទ្រពឥឡូវខ្ញុំមិនទាន់ពយល់ថាទៀននាំមកកភោគកទ្រពយ៉ាងម៉េចប៉ិននិយាយពីរឿងសិលហ៎មិនក៏នាំមកកភោគកទ្រពអីគេដែរទៀនជាកុសលណាទៀនកុសចាកចេតនាជាកុសលដល់ពេលសិលណាវិរតិចេតនាក៏ជាកុសលដែរការអនុគ្រោះការមេត្តាការឲ្យអភ័យដល់សត្វនោះក៏ជាកុសលទាំងអស់ហើយបើយើងយកវាទៅក្នុងទិសដៅថាកុសលតែមួយណាបន្ទាប់ពីបានកុសលហើយតើបានអីកុសលឆ្នៃនៅស្អីស្អីគ្រប់យ៉ាងកុសលនាំមកនៅរូបសម្បត្តិនាំមកនៅអវយវៈនាំមកនៅពណ៌សម្បល់នាំមកនៅភោគទ្រព្យយសស័ក្តិបរិវារនាំមកនៅភូមិឋានកុសលឆ្នៃមកនៅអវយវ័យគ្រប់យ៉ាងឃើញទេអញ្ចឹងបានជាលោកនិយាយថាសិលនាំមកនៅភោគទ្រព្យដែរព្រោះសិលជាកុសលដែរយល់អត់បើយើងនិយាយត្រង់ត្រង់ចំមុខងារវាត្រង់ត្រង់ដែលជាទីនិយមណាធ្វើស្រែដើម្បីអីធ្វើស្រែបានស្រូវចុះស្រូវដើម្បីនិយាយយ៉ាងខ្លីថាធ្វើស្រែបានបាយចុះបើធ្វើស្រែយកស្រូវមកលក់ដើម្បីលុយបន្ទាប់ពីបានលុយតើបានអីបានស្អីគ្រប់យ៉ាងមិនចឹងទៀនបានមកនៅភោគក៏ទ្រពចុះបើសិលជាកុសលដែរបើបានមកនៅកុសលតើបានអីខ្លះកុសលវាចិត្តទៅជាស្អីយល់ទេអញ្ចឹងបានជាលោកនិយាយថាសិលនាំមកនៅភោគក៏ទ្រពវាអញ្ចឹងឥឡូវបើយល់ពេកថាទៀននាំមកក៏ភោគក៏ទ្រពមិនការឲ្យបានដែរការឲ្យគឺជាការអស់ហ្នឹងចាំតែខ្ញុំអុជទៀនបន្តិចអាលុតបាត់ហើយងឹតដូរកាមេរ៉ាម្ដងការឲ្យគឺជាការអស់ហើយបើការឲ្យគឺជាការអស់មិនគាត់ថាឲ្យទៀនបាននៅភោគក៏ទ្រពបើយើងគិតពីកាបានណាឲ្យទៀនបាននៅភោគក៏ទ្រពឥឡូវយើងកុំនិយាយពីរឿងអនាគតអនាឃើញហើយណាបរលោកណានោះអាត្មាមិនមែននៅក្នុងទេក៏មិនដឹងទៅបង្ហាញថាម៉េចប្របាក់ឥឡូវយើងនិយាយពីរឿងឥឡូវនិយាយពីរឿងដែលមើលឃើញបាននៅក្នុងសង្គមខ្មែរប្រសិនបើពលរដ្ឋខ្មែរដល់ជ្រើណាដូចឥឡូវនេះគាត់គិតថានៅក្នុងសម័យដែលភ្លើងកំពុងឆេះផ្ទះកំពុងតែប្រញាប់ទាំងដួលប្រសិនបើយើងឆ្លៀតប្រមូលឲ្យបានច្រើននោះគឺយើងបានដោយប្រទេសយើងយួនចូលស្រឹបហ្នឹងចង់កសោបយកខ្មែរហ្មងអាពួកយួនហ្នឹងដល់ពេលពួកមន្ត្រីខ្មែរណែពួកអ្នករកស៊ីមានបានពួកអាចោកជ័យនោះ
វាថាប្រទេសមិនមិនទៅគឺយើងប្រញាប់ប្រមូលកាលណាយើងមានទ្រព្យមកអង្គុយទៅគឺយើងមានហើយទៅខ្វល់អីមិនអញ្ចឹងដល់ពេលបើហើយក្រោយណាតើអ្នកឯងពិតជារសាភាពមានបាននោះមែនអត់ឧបមាស្ដែងដូចយើងនៅលើផ្ទះអញ្ចឹង10 20អ្នកឲ្យភ្លើងឆេះផ្ទះពីក្រោមយើងមិនមែនមែនថានោះនេះតោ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 ះពេលនឹងជាពេលដែលត្រូវលះបង់ចុះចុះពីផ្ទះអស់កវត្តចោលអស់មកខ្លួនមកខ្លួនទៅដងទឹកស្រោចផ្ទះទាំងអស់គ្នាទៅពលត់ភ្លើងចាំយើងបានផ្ទះសិនចាំយើងមើលធ្វើអីលើផ្ទះអត់មានគិតអញ្ចឹងឯណាវាទៅជាពួកខ្លះដោយច្រើនវាថាយើងកំពុងធំអញធំជាងឯងអញកូនបងប្រមូលយកខ្នៅយកមុងអស់ទៅអានោះទៅប្រមូលយកមាសយកប្រាក់អានោះទៅដោះយកក្បឿងដោះយកពេដានអាខ្លាំងយកតុកអាខ្លះយកឡើងយកទូប៉ុន្តែពួកវាអត់មានលុយចេញពីផ្ទះនោះណាភ្លើងក៏សោបទៅពីក្រៅទៀតសួរតើពួកឯងនឹងបានទ្របបានភួយបានមុងខ្នៅបតុកអង្គុយនោះតើឯងគង់អត់ឯងគង់វងទេសួរសិនតើឯងគង់វងឯងបានកឹតឲ្យវិញឆ្ងាយអត់ពេលភ្លើងឆេះមកដល់ឯងគង់វងទេអត់អត់គង់វងទេដូចគ្នាណៃប្រមូលអីប្រមូលទៅសាងសាក់សាងយោទៅបើទឹកដីនឹងបាត់បង់អិសរភាពអត់មានតើឯងមានសិទ្ធជាម្ចាស់ប្រទេសទេដល់ពេលឯងអត់មានសិទ្ធជាម្ចាស់ប្រទេសឯងមានសិទ្ធរកស៊ីអត់បើកើតមុខរបរអមតៈទេធានាសុខភាពទេអត់បាត់បង់ទាំងស្រុងអញ្ចឹងបានប្រឹងបានខ្លះនឹងប្រឹងទៅរត់ទៅនៅប្រទេសក្រៅខូចចោលពុកអលួយខ្លាំងពេកទៅដល់ពេលប្រទេសខូចដាក់ទៅណាដាក់ទៅនៅក្រៅវាបានលេះអញ្ចឹងអានឹងវាអញ្ចឹងព្រោះភាពល្ងើអញ្ចឹងបងសំដែងថានេះទៀនចាកែនាំមកនៅភពក៏ទ្របតើយ៉ាងម៉េចវិញបើសិនបើយើងកុំគិតអញ្ចឹងណាគិតដូចដើមឈើដូចកតិដើមឈើអញ្ចឹងបើវានៅដំបងវានៅតែឯងឧទោសថាបើវានៅតែឯងកដាលវាវាអត់កំណាញ់ស្លឹកស្លឹកក៏វាតលាក់មីក៏វាតលាក់ស្រ ாய் ក៏វាតលាក់ស្អីក៏វាតលាក់ដែរដល់ពេលអញ្ចឹងស្លឹករបស់វាបានទៅជាស្លឹកនឹងស្រ ாய் បានទៅជាជ័យបានទៅជាដីជ័យក្របរបស់វាដែលតលាក់ទៅបានទៅជាក្របពូជក្របពូជអាស្រ័យនឹងជ័យណាវាស្រ័យនេះតណាក្របពូជនឹងអាស្រ័យនឹងដីមានជ័យនឹងមលប់ដែលដើមឈើនឹងឲ្យវាបង្កើតជាកូនឈើដល់ពេលកូនឈើនឹងវាដោះច្រើនទៅវានឹងធ្វើការតាមរបៀបដើមឈើនឹងដែរគ្រប់គ្នាធ្វើទៅអញ្ចឹងទៅដីនឹងកើតដីជ័យវាចាប់ដើមទាញមកនៅស្អីទាញមកនៅភ្លៀងទាញមកនៅស្អីបាំងខ្យល់ភ្លុះបាំងខ្យល់ទឹកចំនួនដល់ពេលដើមឈើ10 20ឆ្នាំក្រោយ100ឆ្នាំក្រោយដើមឈើដុះស្រាងពាត់ជុំវិញទៅជាព្រៃមួយស្ដុកសួរថាដើមឈើដំបូងណាបើសិនជាវានៅរស់តើវាមាំទេតើវាត្រូវភ័យព្រួយទៀតអត់វាអត់ទេគឺថាវាថិតថេរជាងគេវាមាំជាងគេណាវាមិនត្រូវភ័យព្រួយសង្កថាវាលែងធ្វើកាអីក៏បានដែរវាលែងធ្វើដូចមុនក៏ទៅរស់ដែរដល់វាមិនចង់ណាការលះបង់នាំមកនៅកភពក៏ទ្របពោះធម្មតាការធ្វើអីមួយបើតែមានផលតែអត់ផលទេតែយើងវាភ្នែកខ្លីយើងវាឆ្លងអាមើលឃើញតបតបនេះថាមានផលស្អីឲ្យមិនអស់ខ្ញុំមាន100ចុះបើខ្ញុំជួយគេអស់50មិនសល់តែ5ហើយបានអីមកវិញវាល្ងើអញ្ចឹងរាល់ការធ្វើមិនថាក្រក់មិនថាល្អមិនដែរអត់ផលវាមានបដិត្រឡប់មកវិញចេះគាត់យើងវាមិនយល់បើសិនបានអ្នកស្រុកយើងគុំគិតអញ្ចឹងណាពួកគាត់ទេប្រទេសយើងកំពុងតែយ៉ាប់តើនេះយើងមករស់មករស់សិនទៅបានអីទ្របទាំងប្រមាណឧបត្ថម្ភដល់ក្មេងរៀនដល់សាលាដល់វិស័យសិក្សាអីផ្សេងផ្សេងដូចបរទេសអញ្ចឹងជ្រងគ្នាដូចញោមម្ចាស់ស្រូវអញ្ចឹងស្ទូងស្រូវហើយសាប់ភ្លៀងមកមកមេមកដួលឲ្យលេងព្រឹកឡើងក្តាប់មួយដាច់ឆ្លោកកន្លែងណាប្រហោងទៅដាក់ទៅនឹងដកស្មៅចោលកន្លែងណាប្រហោងទៅដាក់ទៅនឹងដល់ពេលស្រូវយើងដោះព្រមគ្នាស្មៅវាដកអត់តន់វាក៏ព្រមគ្នាទៅបានផលទៅកូនខ្មែរយើងមានចំណេះចេះដឹងមានសាលារៀនដល់ពេលពួកនឹងខ្លាយជាធនធានទៅវាមិនធ្វើប្រទេសយើងឲ្យខ្លាំងដល់ពេលប្រទេសយើងមានច្បាប់មានអីខ្លាំងត្រឹមត្រូវយើងរកស៊ីវាមិនស្រួលថាត់យោសាអំណាចទ្រព្យសម្បត្តិដែលរកបានទាំងប្រមាណវាមិនថាត់ទេមិនអញ្ចឹងឃើញអត់អាមួយណាក៏ធ្វើអាមួយណាក៏ធ្វើអាមួយណាក៏ធ្វើទៅវាមិនមកវិញមិនអញ្ចឹងហ៎ឬឧបមាមួយទៀតដូចថាយើងនៅកណ្ដាលផ្ទះហើយយើងស្អុយបើសិនតែយើងស្អុយក្លិនក្នុងផ្ទះហើយយើងបិទចំហរត់ទៅណារួចបើនៅក្នុងផ្ទះស្អុយទាំងអស់អញ្ចឹងហើយយើងបិទចំហរត់ពេញផ្ទះអញ្ចឹងតែបើយើងគាត់ថាឯងមិនត្រូវធ្វើអញ្ចឹងយើងត្រូវចាក់មានចាកាក់បាញ់ទាំងអប់ដល់ពេលយើងបាញ់ទាំងអប់អាសេវាបាញ់ដែរដល់ពេលបាញ់ទៅបាញ់មកក្លិនវាមិនទៅទៅណាដល់ពេលវាទៅអស់កន្លែងស្អុយវាមិនមកវិញអ្វីដែលយើងធ្វើទៅមិនមកវិញដល់ពេលយើងមិនបង្វល់មកយើងវិញដល់ពេលអញ្ចឹងមិនក្លិនក្អូបដូចគ្នាអំពើអក្រក់អញ្ចឹងយើងបាយទៅតំបងដូចទៅអញ្ចឹងបំផ្លាញគេអញ្ចឹងដល់ពេលអានោះរិចធំទៅធំទៅវាមិនចេះអត្តពលដល់យើងមិនរស់លបាក់វិញមិនអញ្ចឹងវាអញ្ចឹងណាតែបានព្រះថាណែទៀននាំមកនៅភពក៏ទ្របនឹងនិយាយពីរឿងឥឡូវបើវានិឆ័យទៅតាមកុសលដែលវាកើតចាកចេតនាជាកុសលកុសលនឹងវាចិត្តមកនៅវិញ្ញាណបង្កើតបាននៅវិញ្ញាណនោះប៉ះសិនបើកុសលជាប្រភេទល្អ
សង្ខារនោះជាប្រភេទល្អវិញ្ញាណនោះក៏បដិសន្ធិកើតក្នុងប្រភេទល្អរូបសម្បត្តិភោគទ្រព្យបានបានភោគទ្រព្យក្រៅក៏មើលតែភោគទ្រព្យនេះរូបកាយកើតមកស្អាតបាតមុខមាត់អីចឹងទៅដោយសារឯដោយសារវិញ្ញាណនោះវាល្អហើយវិញ្ញាណដោយសារឯដោយសារកុសលតួសង្ខារវាល្អវាអញ្ចឹងបានយើងវាមិនយល់យើងវាមិនយល់បានជាយើងនឹងវារោគប្រើធម៌របស់ព្រះមិនជាប្រយោជន៍ចឹងណាដូចគាត់ម្នាក់ថ្ងៃមុនគាត់ប្រសេនថាសម័យអង្គរនោះខ្មែររុងរឿងក្រោយអង្គរមុនអង្គរនោះមុនអង្គរសម័យអង្គរនោះខ្មែររុងរឿងដោយសារព្រហ្មញ្ញរុងរឿងដោយសារមហាយាននៅត្រង់ណានៅត្រង់ថាមហាយានវាមិនដែលខ្វល់ឬខុសវាត្រូវទេពួកលោករៀនមហាយាននោះវាបង្រៀនទេរិឆានវជាគុណដៅគុណអីទៅណាឃើញមេតបយើងខ្លាំងហ៎ឬថាព្រហ្មញ្ញវាបង្រៀនពីស្អីចេះថាគ្មានល្អិតទៅក្នុងរឿងនោះចេះថាធម្មតាព្រះរាជានៅក្នុងសម័យណាក៏ដោយកាន់សាសនាក៏ដោយគេរៀនតែសិលសាស្ត្រក្នុងតរហូតនោះមើលពួកក្រិចមើលពួកក្រិចប្រកាសខាងសិលសាស្ត្រទាំងនោះទាំងអស់ហើយពួកនោះមានមហាយានពីកាលហើយមានព្រហ្មញ្ញពីកាលពួកក្រិចនោះអត់មានអីទេប៉ុន្តែជាទំនៀមជាក្បួនរបស់ពួកបរិជាពីដើមពីដើមនោះគេមានសិល្បៈសិក្សារបស់គេមិនតាក់តងរឿងព្រំមាញ់ស្អីនោះទេព្រំមាញ់ឈួតតនាំសត្វឲ្យជឿងប់ងល់ទៅក្នុងរឿងបានការទៅគ្មានព្រំមាញ់ណាផ្ដល់សិល្បៈដល់ស្ដេចខ្មែរនោះគ្មានទេគឺស្ដេចគេមានក្បួនសិក្សារបស់គេប្រទេសណាក៏គេសិក្សាដែរតស្ដេចគេសិក្សាសិល្បៈក្នុងការគ្រប់គ្រងប្រទេសទាំងអស់នោះខ្លាំងខ្សោយដោយសារតស្ដេចនោះតាទៅយកគុណយកកែណាឲ្យព្រំមាញ់ណាឆ្កុយទៅវិញដល់ពេលយកគុនយកកែកន្លែងហ្នឹងមកសឡឹងរឿងមេរៀនព្រះឯនេះទេថេរវាទឬហីនយាននេះតាំងពីកាន់មកលីខសុលគឺបន្ទោសរឿងព្រះទៅវិញលងើអញ្ចឹងដូចរឿងមិញគ្រាន់តែពាក្យថាទៀនហ្នឹងនាំមកនៅចាកែនាំមកនៅទ្របហ្នឹងយើងវាមិនយល់ផងហ្នឹងបើមិនយល់បដិបត្តិមិនហើយបដិបត្តិមិនបានហ្នឹងតើបានផលឲ្យមិនទៅជាជប៉ុននេះនោះគេមិនបានអង្គថាគេជាស្អីផងប៉ុន្តែគេថាការរីកចម្រើនរបស់ជប៉ុនក្នុងស្រុង 80% គឺដោយសារមេរៀនរបស់ព្រះអត់ចុះយើងមិនក៏មិនចង់កើដោយសារតែយើងនោះមិនក៏បន្ទោសខ្លួនឯងវាទៅជាបន្ទោសថេរវាទច្បាប់ដើមរបស់ព្រះដែលល្អផលផងទៅវិញហើយគេហៅសិទ្ធិគ្រូផងស្អីចន្ទរានោះវាយ៉ាប់វាយ៉ាប់យ៉ាងនោះបើយើងវាល្ងើទេក៏មិនជ័យពលក្មេងអស់មេរៀនរបស់ព្រះវាជ្រៅវាមានហេតុផលរបស់វាយើងវាមិនដឹងប្រាយ៉ាងម៉េចរបស់ល្អមិនមែនថាឲ្យរបស់ល្អបានផលល្អណារបស់ល្អជាហេតុនាំឲ្យបានផលល្អប៉ុន្តែសួរអ្នកប្រើសិនថាវាមានសមត្ថភាពប្រើអត់ដូចក្មេងទៅវាស្រែវាល្ងើវាធ្លាប់តែស៊ីបាយដៃអញ្ចឹងជួអាចលៀងតាំងដៃអញ្ចឹងហើយវាទៅនៅក្រុងសិតរបស់គេទំនើបប្រគុនគេសិតតែស្អីស្អីអញ្ចឹងឆ្នាំសកើអីវាមិនដឹងអីណាវាជាចាប់ច្រកមាត់ទៅឆ្នាំកដលឆ្នាំបាញ់ប្រគុនវាយកច្រកមាត់ហ្នឹងសួរថាម៉េចម៉េចស្ថានទីល្អរបស់ល្អមានប្រយោជន៍ដល់ឯងអត់ឲ្យថារបស់ល្អដឹងតែបានផលល្អអញ្ចឹងអត់ឯងវាល្ងើជួរបស់ល្អមិនដឹងប្រើថាម៉េចនេះវាល្ងើអញ្ចឹងវិញវាវាបាត់អញ្ចឹងណាមេរៀនរបស់ព្រះវាល្អហោះពេកដល់ពេលយើងព្រមមាញ់ក្នុងខួរនឹងវាច្រើនពេកទៅនោះវាអត់មានសមត្ថភាពក្នុងការប្រើមេរៀនព្រះដល់ពេលទទួលមេរៀនរបស់ព្រះមកមិនដឹងធ្វើម៉េចដេកតែអោបក៏ពេកនឹងបរោយទៅមិនដឹងទៅយកអនុវត្តយ៉ាងម៉េចទេលោកអើយមេរៀនរបស់ព្រះនោះវាទៅជាសលឹងឃើញណាស្គុយកាន់តែកាំងពុទ្ធសាសនាមកសັບតែលីអត់លុះចេះតែនិយាយទាំងល្ងើល្ងឹតអញ្ចឹងតែបើយើងបង្ហាញហេតុផលតាអញ្ចេះថាអេការពុទ្ធសាសនាមេរៀនហីនយានថេរវាទមេរៀនរបស់ព្រះប៉ុន្តែមើលទៅស្រុកជាក់ស្ដែងអត់ឃើញចម្រើនអីសោះដោយសារអីដោយសារយើងនឹងយ៉ាងម៉េចបានអញ្ចឹងនេះបន្ទោសខ្លួនឯងនេះវាត្រូវយើងសាប់តែលើកមកតែម្យ៉ាងការពុទ្ធសាសនាហីនយានអាលីខសុលដឹកនាំឲ្យលីខសុលនិយាយអញ្ចឹងនាំទៅដល់លីខសុលវាទៅជាមេរៀនរបស់ព្រះហ្នឹងជារឿងបំផ្លាញទៅវិញយើងវាមិនចេះប្រើដូចយើងក្មេងអ្នកស្រែអញ្ចឹងវាល្ងើមិនដឹងអីរស់នៅអបលៈនោះដល់ពេលយើងទៅនៅក្រងចំកន្លែងគេល្អគ្មានចេះប្រើស្អីវាវាខូចតែខ្លួនហ្នឹងទៅវិញទៅអាឆ្នាំគេលៀងប្រគុនឯងឃើញស្អាតស្អាតមិនចេះអានអសចេះចំណងជើងចេះចាប់ច្រកមាត់អីចឹងវាប្រកាច់ងាប់ទៅអានោះវាអញ្ចឹងមេរៀនរបស់ព្រះមិនដឹងយកប្រើយ៉ាងម៉េចក៏ទៅខូចអស់ទៅហើយទៅបន្ទោសមេរៀនព្រះទៀតអាអ្នកដែលមិនដឹងអីហ្នឹងលើកើនឹងក្តៅក្រហាយរឿងស្រុករួមស្រួលហ្នឹងក៏ទៅបន្ទោសមេរៀនព្រះដែរហើយសួរតែខ្លួនឯងបានបដិបត្តិមកចំណុចអីនៅអត់មានសោះយ៉ាប់ប្រយ័ត្នយើងមកអាត្មាយើងនិយាយថាបើយើងមិនរៀនមិនសូត្រមិនដឹងខ្លួនឯងទេបបាក់ណាលើតែគេថាលើតែគេអិននាំគ្នាពួតដៃទៅខុសអស់លីងយើងតើញោមរៀនច្រើនគឺច្រើនតើការត្រាស់ដឹងអាចប្រើជាមួយព្រះអរហន្តក្រៅពីព្រះសម្មាសម្ពុទ្ធដែរទេតាមសម្ដីអ
តាមគម្ពីរតើមានបុគ្គលណាត្រាស់ដឹងដោយមិនមែនភេទជាអ្នកបុស្សទេពាក្យថាត្រាស់ដឹងខ្ញុំជាភាសាខ្មែរពាក្យថាត្រាស់ដឹងណាជាភាសាខ្មែរយើងបានបើភាសាបាលីគេហៅថាពុទ្ធៈឬពុទ្ធឬពុទ្ធិពុទ្ធិពុទ្ធៈណាពុទ្ធិពុទ្ធៈនេះប្រើទាំងព្រះប្រើទាំងសាវកអ្នកត្រាស់ដឹងនាំមុខគេគេហៅព្រះពុទ្ធដល់ពេលអ្នកតាមផ្លូវនឹងពីក្រោយណាថាតាមចុះព្រោះយើងមិនដឹងផ្លូវណាពណ៌ត្រូវខ្លួនឯងបន្លោះខ្លួនឯងគេហៅថាអនុពុទ្ធក៏ហៅថាត្រាស់ដឹងដែរក៏ហៅថាពុទ្ធៈដែរចង់និយាយចឹងក៏ហៅថាពុទ្ធៈដែរប៉ុន្តែអនុពុទ្ធៈដើម្បីបញ្ជាក់ថាតើអ្នកណាជាអ្នកនាំផ្លូវអញ្ចឹងណាមិនឯងខ្ញុំពុទ្ធដែរខ្ញុំពុទ្ធដែរអញ្ចឹងមិនអញ្ចឹងទេប៉ុន្តែដល់ពេលខ្មែរយើងប្រែមកតែមួយវាមិនបានបង្ហាញថាតើពាក្យថាត្រាស់ដឹងសម្រាប់ត្រាស់ដឹងមាន2ប្រភេទបែបអនុពុទ្ធហើយនឹងពុទ្ធឬយ៉ាងម៉េចអនយើងដឹងឲ្យត្រាស់ដឹងត្រាស់ដឹងជាភាសាខ្មែរដោយទូទៅធ្លាប់សង្កេតឃើញថាកាលណានិយាយត្រាស់ដឹងគេនិយាយទៅរឿងអ្នកនាំទេអ្នកនាំមុខគឺពុទ្ធហ្មងมันសមគួរប្រើជាមួយនឹងសាវកអីទេអញ្ចឹងណាมันបាច់ទៅនិយាយដល់ពួកយើងអីមិនដឹងអាมันបានអីសោះជាថាត្រាស់ដឹងដែរអូត្រាស់អស់ហើយឥឡូវត្រាស់អានេះក៏ត្រាស់នោះក៏ត្រាស់អត់ទេនិយាយតែព្រះអរហន្តដូចគ្នាក៏មិនគួរប្រើភាសាត្រាស់នឹងដែរព្រោះខ្មែរយើងមានតែមួយនឹងភាសានឹងត្រាស់ដឹងត្រាស់ដឹងគេបានប្រើចំពោះព្រះរួចហើយអញ្ចឹងណាប៉ុន្តែបើជាភាសាបាលីមានការបែងពុទ្ធៈនិងអនុពុទ្ធៈអ្នកត្រាស់ដឹងអាគំថាត្រាស់យើងនិយាយថាអ្នកបន្លោះវិញអ្នកបន្លោះនាំមុខដែលគេមានពាក្យថាសម្មាសម្ពុទ្ធសម្មានឹងមានន័យថាម៉េចសនឹងមកជើងមកនេះសម្មាហ្នឹងបើយើងប្រែខ្មែរធូធូងាយងាយយើងថាប្របីអញ្ចឹងណាប៉ុន្តែក្នុងអត្ថភាសាបាលីសម្មាមានអត្ថ4ទី1ក្នុងអត្ថាបដិចង់និយាយចង់ន័យថាបច្ច្រាសនឹងអ្វីដែលសត្វលោកកំពុងតែនាំនេះទៅអញ្ចឹងណាបើទោះជាអ្នកប្រាជ្ញដូចអ្នកប្រាជ្ញអីណាគេហៅអាញ់ស្តាញអាញ់អីអាញ់អីអាញ់នេះអាញ់នោះក៏គោកក្តីហ្នឹងបើគាត់ដឹងរឿងអ្វីដែរពិសេសក៏រឿងហ្នឹងក៏នៅក្នុងកន្លងដែលសត្វលោកទៅដែរនៅក្រៅក្រៅអវិជ្ជាឡើយទេអត់ទាន់បច្ច្រាសទេប៉ុន្តែពាក្យថាសម្មានេះណាការពាល់ត្រូវនេះជាការពាល់ត្រូវបញ្ច្រាសសត្វលោកតែហ្មងសត្វលោកទាំងឡាយដូចព្រះបាបែមកទៅតាមព្រះទឹកទាំងគ្រប់គ្នាទៅតែចង់ប្រាជ្ញបណ្ឌិតស្អីក៏ដោយឲ្យតែជាប្រធជនគឺនាំគ្នាទៅក្នុងរវងអវិជ្ជាតែមួយចាក់បដោទាំងអស់ដូចត្រីហែលបដោទឹកមានត្រីធំត្រីតូចប៉ុន្តែហែលបដោទេអញ្ចឹងណាប៉ុន្តែពាក្យថាសម្មានេះណាគឺត្រាស់ដឹងនៅអវ័យដែលបច្ច្រាសសត្វលោករឿងអវិជ្ជាឧបាទានមានណាតម្លេយបានអញ្ចឹងបាននិយាយព្រះអង្គត្រាស់ដឹងព្រះអង្គឧបលើឧថោខ្លួនឯងតថាគតដូចកើតជាមួយសត្វលោកដូចពងមានមកសបុកអញ្ចឹងកើតជាមួយអ្នកទាំងអស់គ្នាហ្នឹងកើតមកជាមនុស្សហ្នឹងណាមិនមែនប្អូនប្រព្រំមកពីណាប៉ុន្តែថាគតហ្នឹងគឺជាកូនមានដែលកើតមុនគេបានយកចុងកញ្ចក់ហ្នឹងទៅចោះសបុកពងមានហើយបានឃើញពលឺថ្ងៃមុនគេអ្នកផ្សេងមកតាមក្រោយឯងចង់និយាយថាព្រះអង្គបានចោះនៅសបុកពងមានហើយសត្វលោកទាំងឡាយដូចសត្វកូនមានក្នុងសបុកពងមានក្របនឹងចិត្តតែគ្មានដឹងទេវល់តែក្នុងនោះលើស្ដាំឆ្វេងក្រោមលើប៉ុន្តែនៅក្នុងសបកពងមានថាគាត់បានទម្លុះបច្ច្រាសពាក្យថាសាមាមួយម៉ាត់បញ្ជាក់អំពីការត្រាស់ដឹងព្រះអង្គត្រាស់ដឹងនៅអវ័យដែលវាដែលជាការបញ្ច្រាសសត្វលោកសាមាណាដល់ពេលយើងប្រែខ្មែរសាមាប្រែប្របីអូត្រាស់ដឹងប្របីនេះប្រពុតត្រាស់ដឹងល្អណាតែប៉ុណ្្នឹងល្អហើយគេជាប់នឹងមិនទៀតដល់ពេលកតិនេះភាសាបាលីសម្មានឹងចង់យល់ដឹងនៅអវ័យត្រាស់ដឹងគឺបានថាពលត្រូវនៅអវ័យដែលជាការបញ្ច្រាស់របស់សត្វលោកនឹងទី1ដល់ពេលទី2ក្នុងន័យថាល្អអត់ខ្ចោះអាល្អអត់ខ្ចោះចង់និយាយថាម៉េចអាល្អអត់ខ្ចោះចង់និយាយថាមេរៀនរបស់ព្រះណាការត្រាស់ដឹងរបស់ព្រះអង្គអត់មានថាហេនៅមានខ្វះចន្លោះប្រហោងកន្លែងនេះតថាគាត់សុំពេញមកថែមនិយាយថ្ងៃមុនចេះទេប៉ុន្តែឥឡូវសុំកែវិញពីមុនដឹងសើច្បាស់ឥឡូវបន្ថែមវាអត់មានទេអរិយមគ្គប្រកបដោយអង្គ8យ៉ាងណាសាលសមាធិយ៉ាងណាដែលព្រះអង្គច្បាស់លាស់ថាដើម្បីទៅកាន់និព្វាននោះណាគឺអត់មានផ្លូវពីរគឺអត់មានខ្វះខាតឯងពេញលេញហើយតែមួយហ្មងក្នុងអត្ថាល្អអត់ខ្ចោះសម្មាក្នុងន័យទី2ណាបូកជាមួយអមាញ់ផងអានឹងពាក្យថាសម្មាណាដល់ពេលមាញ់ខ្ញុំចាប់បានណាទី1គឺបច្ច្រាត្រាស់ដឹងនៅអវ័យដែលសត្វលោកធ្លាប់តែ
ដែលមិនដឹងគឺបច្ច្រាសសัตว์លោកបច្ច្រាសវិកំណិតសัตว์លោកដល់ពេលទី2ឥតខ្ចោះជាងតែគ្មានខ្វះកលាស់ទេបើអ្នកប្រាជ្ញលើលោកនេះដឹងរឿងនេះនៅសល់រឿងនេះមិនប្រពុតអត់ទេណាម្ដងទៅញេះម្ដងទៅយកអាចថាកែប្រែអូសម័យនេះទៅញេះសម័យទៅយកជួយមកពេញបន្ថែមអីចឹងដឹងខ្លះមិនដឹងខ្លះអ្នកប្រាជ្ញគណិតវិទ្យាដឹងចំណុចនេះដល់ពេលក្រោយមកជួយពេញបន្ថែមញេះអត់មានទេយ៉ាងគឺថាប្រកាសបជាអញ្ចឹងហ្មងអាទី2ដល់ពេលទី3ក្នុងអថាសាពៈសាពៈថាក្នុងអថាទាំងពួងសពគ្រប់អញ្ចឹងណាដំណើរឯណាដែលជាហេតុនាំឲ្យទៅកាន់ពនិព្វានហ្នឹងកលែងណាដែលជាប្រយោជន៍ដែលជាផ្លូវឆ្នាំឯណាដែលជាប្រយោជន៍ដល់អ្នកស្រុកដឹងគ្មានសល់គឺថាសពៈថាចង់និយាយថាល្អហ្មងល្អទៅទាំងស្រុកហ្មងដឹងអស់លីងហ្មងអញ្ចឹងហ្នឹងក្នុងន័យទី3ចង់និយាយថាម៉េចចង់និយាយថាមិនមែនត្រឹមតែច្បាស់លាស់អត់មានពេលយ៉ាងទេគឺសពគ្រប់ទៀតផងខ្ញុំឃើញមានរៀនព្រះច្រើនណាស់ដែលបងសំដែងទាំងប្រមាណហ្នឹងគឺថាល្អល្អចង់និយាយថាអ្វីណាដែលជាប្រយោជន៍អ្វីណាដែលជាឆ្នាំដើម្បីព្យាបាលរោគនឹងដឹងមានសល់ឯមហារិទ្ធមួយត្រូវព្យាបាលឆ្នាំដោយរោគព្យាបាលដោយឆ្នាំប្រមាណចំណិតប្រមាណមុខទាំងអស់នឹងដឹងទាំងអស់បែងដោយសង្ខេបសិលសមាធិបញ្ញាប៉ុន្តែបើនិយាយដោយរីរងសិលវិន័យប្រសោតអភិធម្មកលៃណាដែលជាប្រយោជន៍ដល់សัตว์លោកណាគឺបងសំដែងអស់លីងហ្មងដឹងមានសល់ទេដល់ពេលក្នុងអាទី4ពិថាសម្មាហ្នឹងគឺត្រាស់ដឹងនៅធរជាគ្រឿងរួចផុតអញ្ចឹងញុំត្រាស់ដឹងនៅធរដែលជាគ្រឿងរួចផុតចាក់រង្វង់អវិជ្ជាបើជាការដឹងរបស់ពួកយើងយើងណាយើងដឹងយើងរកឃើញមេរៀននេះយើងរកឃើញទ្រឹស្ដីនេះយើងរកឃើញនូវទ្រឹស្ដីនោះប៉ុន្តែទ្រឹស្ដីមេរៀនដែលយើងដឹងដែលយើងថាយើងពលត្រូវស្អីនោះវាមិនអាចទម្លុះនូវអវិជ្ជាបានទេទម្លុះអាភិភពងឹតបានទេប៉ុន្តែការពលត្រូវមេរៀនរបស់ព្រះអង្គនោះគឺទម្លុះអានឹងបានហើយប្រច្រាសសត្វលោកទៀតពាក្យថាសម្មាវាមានន័យល្អអញ្ចឹងដល់ពេលពាក្យថាសម្ពុទ្ធសម្មាសម្ពុទ្ធដល់ពេលពាក្យថាសម្ពុទ្ធមកពីពាក្យថាសង្ឃសរដាក់ស្អំហើយនឹងពាក្យថាពុទ្ធៈគេយកស្អំទៅជាមាក់ទៅត្រួតទៅមកជើងពោទៅសម្ពុទ្ធទៅពាក្យថាសង្ឃនឹងចង់និយាយថាដោយព្រះអង្គឯងពាក្យថាសង្ឃណាដោយព្រះអង្គឯងរឿងព្រះអង្គមុននឹងត្រាស់ដឹងព្រះអង្គរៀនជាមួយគ្រូនេះគ្រូនោះរៀនបានសមាបត្តិ8ជាមួយអត្តបោះណាតបោះណាហ្នឹងឈ្មោះថារៀនមិនមែនអត់គ្រូទេប៉ុន្តែនោះគ្រូនៅក្នុងលោកកិយធរប៉ុន្តែលោកកតរៈអត់មានគ្រូទេឈានដែលរៀនព្រះអង្គទៅរៀនឈានទៅរៀនអីទៅរៀនពីអីសិល្បៈអីទាំងប្រមាណនោះព្រះអង្គមានគ្រូដែរតាប៉ុន្តែសួរហេតុអីបានព្រះអង្គនិយាយត្រាស់ដឹងចង់ក្រោយមកនិយាយថាខ្លួនឯងអត់គ្រូតថាគតគ្មានគ្រូបាអាចារ្យណាទេព្រះអង្គចង់និយាយថានៅក្នុងផ្លូវទៅរកកតរៈណាគ្មានទេគឺព្រះអង្គឯងខ្លួនឯងហ្នឹងបារមីរបស់ព្រះអង្គខ្លួនឯងហ្នឹងបន្តែមិនមែនចង់និយាយថាចុះបងប្អូនកាលពីមុននោះអត់គ្រូយ៉ាងម៉េចអត់ទេបើក្នុងនៃលោកីយធម៌នោះសិល្បៈដែលជាលោកីព្រះអង្គមានគ្រូប៉ុន្តែនេះបដិបទាននាំទៅកាន់លោកកតរៈចិត្តហ្នឹងតថាគាត់អត់គ្រូទេសម្មាសម្ពុទ្ធដល់ពេលយើងមានដឹងថាម៉េចសម្មាសម្ពុទ្ធអ្នកត្រាស់ដឹងប្រែតើប៉ុណ្ណាសម្មាសម្ពុទ្ធអ្នកត្រាស់ដឹងដល់ពេលវិខុសផ្សេងៗត្រាស់ដឹងដែរស្មើទាំងព្រះអ្វីដល់ពេលអាខ្លាំងវាគ្រាន់តែគិតបានរឿងទៅណងបន្តិចអញក៏ដឹងដែរល្អឥតអស់លីងអញត្រាស់ដឹងដែរវាទៅអញ្ចឹងទៅភាសាបាលីវាមានន័យយើងវាមិនយល់ហើយញោមគាត់ថាម៉េចគាត់ថានៅក្នុងកម្ពីស្អីទេនេះចង់មកហើយក្រោយមិញនេះស្អីគាត់និយាយហើយក្រោយមិញហ្នឹងបុគ្គលដែលក្រៅពីប្រពុតក្រៅពីព្រះរហន្តតើមានត្រាស់ដឹងជាកុហកណាមានត្រាស់ដឹងខ្វះអីគោក្ដីបៃតារបស់ព្រះសធោតនៈក៏ត្រាស់ដឹងទីព្រះរហន្តនៅភាពជាកុហកហ្មងសន្តតិមហាមាតអាមាតព្រះជាក្នុងវាំងក៏ត្រាស់ដឹងក៏គោក្ដីខ្ញុំច្រិតណាអូយមិននឹងយកទៅណាទេច្រើនមែនទេមិនមែនសម្រាប់តែអ្នកបុះឯណាគ្រាន់ថាអញ្ចេះទេតាមដែលអាត្មាស្រឡឹងមើលបំណងប
បស់ព្រះអង្គទៅព្រះអង្គចង់បង្កើតរង្វង់នៃការរស់នៅមួយកើតចង់បង្កើតកូនសង្គមតូចមួយដើម្បីដាក់ជាក្រុមដែលដាក់ជាក្រុមដែលភិក្ខុដែលបុគ្គលពួកណាស្ម័គ្រចិត្តក្នុងការប្រតិបត្តិឲ្យវាតឹងរឹងឲ្យវាឆាប់ឲ្យវាអត់អន់មែនតើចូលមកអញ្ចឹងណាតែផ្លូវត្រាស់ដឹងមិនមែនសម្រាប់តែភិក្ខុទេអ្នកណាក៏អាចធ្វើបានដែរគ្រាន់តែព្រះអង្គបង្កើតនៅក្រមមួយធម៌វិន័យអ្នកបួសត្រូវមានសិក្ខាបទប្រមាណអីប្រមាណហ្នឹងព្រោះគិតឃើញថាប្រសិនបើដើរដំណើរតាមនឹងបានពិតប្រាកដមែនងាយជាងយល់ទេបើសិននេះឯងធ្វើអញ្ចឹងបានមែនងាយជាងក្នុងការនាំមុខក្នុងការពាល់ត្រូវនៅពៀនចុះបើយើងមកនិយាយថាលោកខ្លះអាយ៉ាប់អាយ៉ាប់ជាងកុហកទៀតអានោះយើងនិយាយបែបអេកតៈហ្នឹងអេកតៈបុគ្គលយើងយកមួយទៅប្រៀបមួយយើងនិយាយអញ្ចឹងមិនសមហេតុផលយើងនិយាយថាប្រសិនបើណាប្រសិនបើអ្នកណាទាំងកុហកទាំងលោកប្រតិបត្តិដើម្បីបំណិពៀនល្អដូចគ្នាប៉ុន្តែបើល្អក្នុងរង្វង់ធម៌វិន័យព្រះហ្នឹងល្អបែបលំដាប់កុហកតើមួយណាងាយជាងអាមួយជីឡានអាមួយជីកងទៅមុខដូចគ្នាប្រឹងដូចគ្នាកម្លាំងស្មើគ្នាប៉ុន្មួយណាងាយដល់ជាងអានោះយើងឃើញថាអូពិសេសមែនឯឡានយើងនឹងឃើញភាពពិសេសបើឡានប៉ុន្តែបើយើងនិយាយថាចុះអាខ្លះវាជីឡានទៅវាទៅផងវិញអង្គុយទៅលើឡានវាមានបើកឯណាយើងទៅនិយាយយ៉ងងប់អាត្មាចង់និយាយថារង្វង់នៃធម៌វិន័យរបស់ព្រះមិនបង្កើតមកដើម្បីបង្ហាញថាតើតបួសតើទៅអញ្ចឹងមែនទេប៉ុន្តែការធ្វើបែបហ្នឹងព្រោះព្រះអង្គឃើញថាដំណើរបែបនេះលឿនជាងប្រសិនបើអ្នកឯងធ្វើមែនចុះបើយើងមិនធ្វើយើងធ្វើអត់ទៅមិនធ្វើចាប់ជាងកុហកទៀតកុហកក៏គេមានសិទ្ធដូចគ្នាលោកម្ចាស់ជួយបកស្រាយអត្ថរសនៃសមយស័ព្ទដែលមានបទថាសមយេអ្នកប្រកបដោយអត្ថ9យ៉ាងអើយច្រើនណាស់ទៀតហើយកណោះលោកមើលអត្ថកថាលោកបញ្យល់ហើយទៀតភាសាបាលីច្រើនណាស់កណាមានសំណួរមួយកណាឃើញគេធ្វើបុណ្យលើកសាសនាតើធ្វើបុណ្យនឹងសាសនាខ្ពស់មែនឬទេអារឿងបនលើកសាសនានោះគ្មានទេព្រះមិនបានឲ្យធ្វើទេបងនិយាយតែប៉ុណ្ណេះដើម្បីឲ្យសាសនាគឺនិយាយថាមេរៀនណាយើងគុំនិយាយថាសាសនាចុះដើម្បីឲ្យមេរៀនរបស់តថាគតហ្នឹងណាបានចម្រើនពាក្យថាបានចម្រើនចង់មិនថាវាច្រើនជាងមុនមេរៀនហ្នឹងច្រើនទៅច្រើនទៅវិសេសទៅវិសេសទៅព្រះកាលនៅមិនទាន់វិសេសទេឥឡូវវាវិសេសជាងមុនទៀតល្អប៉និតជាងមុនមិនចង់និយាយហ្នឹងចង់និយាយថាផ្សាយទៅបានធំជាងមុនគេដឹងលើច្រើនជាងមុនណាអាស្រ័យទៅលើបរិស័ទទាំង4ហ្នឹងភិក្ខុសាមណេរហ្នឹងសិក្សារៀនសូត្រយល់បដិបត្តិបានវាផ្សាយតែប៉ុណ្ណឹងទេអត់មានទៅធ្វើវិធីណាមួយសម្រាប់លើកម្ពស់សាសនាអត់មានទេហើយរឿងកម្មវិធីបងហ្នឹងបើសិននេះធ្វើក្នុងន័យថាឥឡូវពុទ្ធសាសនាបានដល់លំដាប់នេះហើយខ្ញុំហ្នឹងបានរៀបចំកម្មវិធីដើម្បីសាទរថៃមេរៀនរបស់ព្រះអង្គបានមកដល់ឆ្នាំនេះនៅតែគង់វងដូចដើមឥឡូវបានមកដល់នេះហើយឬយើងធ្វើក្នុងន័យសាតតថាមេរៀនរបស់ព្រះអង្គបានផ្សព្វផ្សាយដល់កន្លែងណាហើយបើតាមស្ថិតិឃើញថាផ្សាយទៅពេញពិភពលោកហើយយើងធ្វើបន់សាតណាអូខេល្អប៉ុន្តែថាធ្វើដើម្បីលើកកម្ពស់ហ្នឹងយល់មកថ្ងៃហ្នឹងធ្វើទៅបានបន់ច្រើនជាងគេណាសត្វតពួកលោករលុយពួកលោករយលុយហ្នឹងឆ្លៀតឱកាសដូចក្អែកមិញអញ្ចឹងដែលអាត្មាថាឲ្យទៅឃើញកន្លែងណាទៅនោះពួកឆ្លៀតឱកាសណាវាឆក់យកក្នុងគណៈដែលមនុស្សមានកលយុគមានវិបត្តិមានបញ្ហាហ្នឹងគឺជាកន្លែងដែលប្រហែលពួកមនុស្សវាទំនងដែរស្ដាប់មើលទៅនេះព្រះអង្គសម្ដែងថាសាសនា5000ឆ្នាំនឹងសាបសូន្យឥឡូវបាន2500ពាក់កដាលហើយពិសេសអាពាក់កដាលផ្លែកបងអាពាក់កដាលប្រកបជាមានចំណុចពិសេសអីមួយដល់ពេលមនុស្សគិតដល់កន្លែងហ្នឹងវាទំនងដល់ពេលលោកបួសហើយធ្វើបន់ចំថ្ងៃហ្នឹងបន់ច្រើនហ្នឹងពាក់កដាលសាសនាមិនងាយមានទេណាដោយពេលដោយសតវត្សឆ្នាំ2000អញ្ចឹងមិនងាយមានទេយូរយូរសតវត្សមាន1999ឥឡូវដល់2000ឆ្នាំថ្ងៃនោះថ្ងៃពិសេសទៅលប់ចឹងអស់ទៅពីពិសេសស្អីវាអត់ទេវាគ្មានបនធំចូលរួមទៅបានច្រើនបនក្នុងប្រសាសនាបនធ្វើទៅលើកម្ពស់ស្អីគ្មានទេគឺរលុយសតពួករលុយថ្ងៃនោះគឺជាថ្ងៃដែលខ្ញុំភ្លុកភ្លឹកបំផុតណាថ្ងៃនោះថ្ងៃពិសេសអញរាល់ដងចូលតា10 20ម៉ឺនថ្ងៃនេះថ្ងៃពិសេស100ដុល្លារបណ្ដោយពួកថ្ងៃពិសេសវាឆក់បានតែហ្នឹងបានតែគេចេះតែឆ្លៀតកន្លែងហ្នឹង
តែបើធ្វើក្នុងន័យថាអីខ្ញុំកណាធ្វើដើម្បីអបអសាតតាមសតិតិឃើញថាផ្សព្វផ្សាយមេរៀនរបស់ព្រះបានច្រើនពីមុនចង្អៀត3 4ប្រទេសឥឡូវនឹងពិភពលោកគេបានណាំងលើដោយតាមប្រព័ន្ធផ្សព្វផ្សាយអានឹងអូខេល្អអត់មានអីបានបនកសលធ្វើយ៉ាងមានខុសអីបានបើតែនិយាយណែនាំថាញោមឲ្យបានទៅកើតឯណាថ្ងៃនេះធ្វើបនកណ្ដឹងថ្ងៃពិសេសបានបនច្រើនជាថ្ងៃណាណាសត្វតពួកបោកប្រាស់ក្រុមលោកទេសនាជួយប្រកាសកម្មវិធីនោះលើកកម្ពស់សាសនាចោលទាំងរៃក្រៅកាហាយពួកនោះតើស្អីមួយនោះគាត់ស្អីដែលសឹកទៅហើយនឹងរកស៊ីរឿងបោកអ្នកស្រុកមិនឈប់ដងច័ន្ទនេះនេះអាសាថាប្របួលអ្នកស្រុកទៅធ្វើរឿងចឹងចុះមិនដឹងជាស្អីទេបង្កើតកម្មវិធីនឹងរកលុយបោកទៅប្រាស់គេនោះអាប្រជុំធម្មកថាដើម្បីយកលុយនោះក៏ចង់ដែរប្រមោលោកមកទេសនាទៅ3 4ម៉ាត់លេឡក់បន្តិចតួយទៅក៏ឈប់ទៅសិតតែវិធីរកលុយហើយណាញោមអាត្មានិយាយចឹងខ្ញុំប្រកាសជាក្តៅក្រហាយនៅអាត្មាប៉ណ្ណនិយាយឲ្យគិតសាក់គិតមើលរំតិចឯងកងតឃើញទៅសិក្សាមេរៀនព្រះតើបនតូចបនធំយ៉ាងម៉េចព្រះអង្គនិយាយទៅលើស្អីគឺគួរឲ្យក្តៅក្រហាយដែរអាស្រុកយើងកំពុងតែយ៉ាងឲ្យប្របួលទៅតារឿងចឹងចឹងមានពេលខ្លះអត់ម៉ានទៅទប់តាស្រុកយើងវាមានគេហៅថាច្បាប់ទម្លាប់របស់គេណាពេលណាដែលយើងទៅរករឿងគេវាជារឿងមិនត្រូវទៅណោវាខុសច្បាប់អីចឹងប៉ុន្តែបើគិតតាមហេតុតាមផលទៅវាគួរតែសមរករឿងអ្នកដែលនាំពលគេទៅចឹងចឹងវាដូចជាផ្ទះយើងមួយចឹងនាំគេទៅវល់វក់អស់ទៅអាផ្ទះកំពុងមានបញ្ហានាំគេទៅវល់វក់រឿងចឹងបង្កើតតែរឿងខុសដល់អ្នកស្រុកចឹងវាសមតាំងគេរករឿងបើរករឿងបានទេឯកសិទ្ធចិត្តតខ្លួនបានបើតាមអាត្មាសលឹងណាញោមនឹងខឹងមិនដឹងឯងបើតាមអាសលឹងទៅសិទ្ធវិធីបោកព្រោះគ្មានទេព្រះមាននិយាយចឹងទេព្រះមាននិយាយចឹងទេព្រះអង្គនិយាយពីរឿងបន់តាក់តងចិត្តបើកុសលចិត្តហ្នឹងវាកើតច្រើនដងសន្ទុះវាខ្លាំងសហកតៈដោយកុសលសហកតៈដោយសោមនស្សសហកតៈដោយសោមនស្សមិនដូចតែយើងចង់ជួយគេអញ្ចឹងវាជាបន់បើតែមានពេលខ្លះទៅចិត្តរបស់យើងវាល្មមវាមិនសូវជាប្រមាណទេតែមានពេលខ្លះទៀតព្រោះហេតុតែយល់ខ្លាំងពេកមិនយល់ខ្លាំងពេកចង់ព្រោះហេតុតែយល់ហេតុផលព្រោះហេតុតែអាចិតចង់ជួយសន្សំមកយូរអញ្ចឹងចាដើមទៅពេលជួយគេម្ដងនោះជួយទាំងសុបាយសុបាយក្នុងការជួយហ្មងជួយឲ្យសោចណាបើទោះខ្លួនឯងកើតបញ្ហាកើតទុកឲ្យជួយគេហើយនៅតែសោចបានណាជួយគេទាំងសោចគេហៅថាកុសលប្រកបដោយសោមនស្សសោមនស្សសហកតាំងណាហើយវាអាចនឹងធំជាងនឹងទៀតប្រសិនបើញានសម្បយុត្តតាំងបើសិនបើអ្នកឯងជួយគេដោយសុបាយបែបហ្នឹងហើយប្រកបដោយការយល់ត្រូវទៀតញានសម្បយុត្តណាអានោះកុសលមានកម្លាំងមកលោកនិយាយធំតូចគឺនិយាយអាហ្នឹងនឹងទី1ដល់ពេលក្នុងន័យទី2និយាយធំតូចនិយាយពីគណៈបើសិនបើចិត្តបែបហ្នឹងកើតយូរជីវ័នចិត្តក៏មានច្រើនគណៈបើសិនបើកាត់បែកចិត្តបែបហ្នឹងកើតជា3ពេលបព្វចេតនាមុញ្ញៈចេតនាអបរាប្រចេតនាប្រចេតនាអបរាប្រចេតនាមុននឹងធ្វើក៏កើតក្នុងគណៈធ្វើក៏កើតអាធ្វើទៅយូរហើយនៅតែរលឹកដល់រឿងនឹងសបាយនឹងរឿងហ្នឹងក៏សល់ក៏វាធំតាមនោះវាគ្មានទៅនិយាយពីរឿងថ្ងៃនេះថ្ងៃធំរៀបចំបែបនេះរៀបចំធំគឺតែរឿងបោកប្រាស់ហ្នឹងលោកនិយាយខ្លះដែរនិយាយពីរឿងថានិយាយពីរឿងបុគ្គលតើធ្វើជាមួយបុគ្គលបែបម៉េចទើបក៏សល់មានកម្លាំងខ្លាំងលោកនិយាយពីបុគ្គលដែលគួរធ្វើមិនមែនចេះតែធ្វើទេបុគ្គលពួកខ្លះមានអត្តពលក្នុងតាទាញចិត្តរបស់យើងនឹងឲ្យមានទំហំធំដោយព្រះសម្មាសម្ពុទ្ធចឹងណាព្រោះហេតុតែជ្រះថ្លាក្នុងព្រះអង្គនឹងខ្លាំងចឹងសន្ទុះនៃកុសលក៏វាធំវាមានបុគ្គលជាហេតុវាចឹងដែរវាចឹងណាតែបើយើងជាមួយអ្នកសុំទានអីជួនកាលទៅអាណត្តិធម្មតាប៉ុន្តែជាមួយបុគ្គលពួកខ្លះយើងជ្រះថ្លាខ្លាំងអត្តពលរបស់បុគ្គលយើងលោកនិយាយពីរឿងបុគ្គលដែរបុគ្គលក៏ជាហេតុនាំឲ្យកុសលនឹងសម្បទាដល់ព្រមដែរមានពេលខ្លះទៀតលោកនិយាយពីវត្ថុដោយភាពសមគួរតើវត្ថុបែបម៉េចដែលថ្វាយទៅបានបនច្រើនលោកនិយាយថាវត្ថុដែលថ្វាយទៅហើយត្រូវសម័យកាលគាត់និយាយពីរឿងផ្លូវចិត្តហ្នឹងមានពេលខ្លះដូចគេកំពុងតែឈឺអញ្ចឹងយើងទៅឲ្យបាយអីវាមិនតំណងដូចដែលយើងឲ្យឆ្នាំឯងអានេះបានឲ្យត្រូវស្ថានភាពអាបាយគេមានស៊ីហើយសពតខោអាវគេមានប៉ុន្តែគេវាឈឺប្រសិនបើយើងឲ្យជាឆ្នាំណាមានន័យថាយ៉ាងម៉េចចិត្តផងយើងជាមនុស្សដែលយល់ការឆ្លាតឆ្លៀសពិតជាឈ្មោះថាយើងចិត្តទៅដាក់ចំពោះគេមែនបានជាសលឹងឃើញថាអ្នកនេះមានបាយមានទឹកហើយប៉ុន្តែគេកំពុងឈឺអញត្រូវតែឲ្យឆ្នាំវាបញ្ជាក់ឃើញថាអ្នកឯងគិតគេមែន
បានជាឯងឲ្យត្រូវតំណងណាអញ្ចឹងលោកនិយាយពីវត្ថុដែលឲ្យត្រូវការវាជាហេតុនាំឲ្យមានបុណ្យកុសលធំអីចឹងដែរតែទៅមើលទៅមកនៅតែចិត្តយើងទៅលើករឿងថ្ងៃខែរឿងអីណាប្រមូលគ្នាធ្វើអីទៅចឹងឈួតអ្នកស្រុកអស់បុណ្យព្រះសាសនាអាពាថាព្រះសាសនាគ្មានអ្នកដែរហៅទេតែពួកបារមីទៅហៅខ្ញុំចំណាមើលពួកគ្រូបារមីឲ្យទៅវិញនិយាយរឿងព្រះសាសនាព្រះសាសនាស្រោចទឹកលើកគ្រោះរិស័យជោគចតាដើម្បីស្រោចស្រមមុខមាត់ព្រះសាសនាចាក់ពួកឈួតទេឲ្យតែពួកព្រះសាសនាហ្នឹងមិនទៅព្រះស្អីសាសនាសាសនាគាត់ឈ្មោះមានរៀនព្រះហ្នឹងតាព្រះសាសនាសតក្រមបារមីចូលពួកអ្នកយ៉ងហើយបើសិនយើងជេរមិនប្រកាច់ទេពួកបារមីណាបើយើងជេរចោលមិនប្រកាច់ទេតែបើយើងបបួលអ្នកស្រុកបយលអ្នកស្រុកឲ្យដឹងប្រកាច់បដ ாய் មកធ្លាប់ជួបអ្នកបារមីហ្នឹងតាជេរអត់ប្រកាច់សោះកាលពីមុនជួបគ្នាចាញ់គ្នាម្ដងជេរអត់ប្រកាច់ដល់ពេលនិយាយគេដឹងនិយាយឲ្យអ្នកក្បែរនោះដឹងនិយាយប្រាប់អ្នកក្បែរនោះដឹងថាវាជេរសោះប្រកាច់តោងបដ ாய் ពួកគ្រូបារមីហ្នឹងគឺវាទាស់ជាមួយនឹងអារឿងអាទាស់រឿងជាមួយអ្នកក្រោមគេដឹងបើសិនបើយើងទៅជេរបចោយើងទៅចាត់វិធានការធ្វើម៉េចវាអត់បាក់ទេតែបើសិនបើយើងនិយាយឲ្យអ្នកស្រុកក្បែរហ្នឹងដឹងជាពិសេសអ្នកនៅជាប់តែហ្មងអ្នកនៅជាប់គ្រូហ្នឹងណាយកឲ្យតែអ្នកក្បែរគ្រូដឹងប្រកាច់ចូលបដ ாய் ស្មាធ្លាប់តើទៅទេសនានៅពេញមុនម្ដងនិយាយតិចចុះមិនដឹងឯណាមិនដឹងថាបនគ្រូបារមីឯណាញោមគាត់និមន្តគាត់និមន្តបនកឋិនកឋិននឹងហែទៅវត្តបារមីនៅសៀមរាបដល់ពេលអ្នកមកនិមន្តអាត្មានឹងគាត់ធ្លាប់ស្ដាប់ហើយគាត់មិនដឹងគាត់អាម្ចាស់ចូលរួមកឋិនគេមិនដឹងឯណាគេមកមុនយើងទៅយើងក៏ទៅអង្គុយចាំទៅដល់មកលោកសោតធរហើយអាត្មាក៏ទៅអង្គុយគេរៀបចំអរិទ្ធនីធម្មទេសនាអីយ៉ាងមកក៏មានអ្នកអង្គុយសាភះទាំងចាស់ទាំងក្មេងមានញោមគាត់អង្គុយសាភះអញ្ចឹងហើយខាងដើមនឹងគេបាននិយាយថាកឋិននេះជាកឋិនសាមគ្គីគឺម្ចាស់ច្រើនប៉ុន្តែមានម្នាក់ជាអ្នកផ្ដើមគំនិតបង្កើតអានឹងឲ្យគេចូលរួមច្រើនហើយម្នាក់នឹងជាអ្នកបង្វែរទៅកាន់ទីណាខ្ញុំយល់ទេបង្វែរកឋិនទាំងអស់នឹងទៅកាន់វត្តឯណោដែលជាវត្តរបស់ខ្លួនឯងដែលជាកន្លែងបញ្ចូលបារមីអាត្មាក៏ជាគិតអីខ្ញុំមានទធាជ្រះថ្លានៅឯនៅឯនេះសោះនាំនេះទៅធ្វើណាដល់រូងភ្នំរូងថ្មណោះគិតនត់ក្នុងផ្លូវល្អណាគិតនត់ក្នុងផ្លូវវិជ្ជាមានថាប្រហែលជាពួកគាត់តាមសង្កេតមើលអ្នកខ្វះខាតតែដឹងគិតអញ្ចឹងតើបងដល់ពេលស្ដាប់មើលទៅមានម្នាក់អ្នកនាំឲ្យបង្វែរទៅនោះសោះបើនិយាយពីរឿងកឋិននោះអាត្មានិយាយឲ្យអ្នកស្រុកនោះយល់ថាកឋិនវាយ៉ាងម៉េចកឋិនវាងាយទេសំពត់មកផ្ទៀងអីក៏បានដែរមិនចាំបាច់មានលុយសកតអីអញ្ចឹងឲ្យយល់លុយអញ្ចឹងសោះបើគេថាគ្រូចូលម្នាក់នោះប្រកាច់តោងប្រៃគេថាឲ្យឈប់និយាយអត់បានអ្នកតាគេគ្រូគេថាយើងទាស់ស្អីណាខុស84000ធំធម្មខណ្ឌគេថាអាត្មាខុសធម៌ព្រះមិនហើយសាប់ខាត់មកឲ្យនិយាយចឹងស្រែកប្រកាច់ប្រកិនក៏រត់ត្រឡប់ទៅលើផ្ទះបាត់ទៅដេកអត់ដួលអានាលទូងតាំងទៅតែឯងដល់ពេលសួរញោមអ្នកផ្សេងៗសួរកើតអីបានចឹងវិញម្នាក់ហ្នឹងគាត់គ្រូបារមីកាន់គាត់អ្នកខាងហ្នឹងហើយគាត់អ្នកបង្កើតកម្មវិធីហ្នឹងនាំទៅឯណោបានសកតត្រៃសកតអីទៅនោះហើយសាប់តែយើងមកនិយាយមកឲ្យសកតត្រៃស្អីស្អីចឹងមហាគូចិត្តតែសោយអីពួកបារមីហ្នឹងចាញ់តែរឿងប្រាប់អ្នកស្រុកហ្នឹងតើសោតធွာបល័យស្អីក៏មិនទាស់ខាងគ្រូឲ្យតែប្រាប់អ្នកស្រុកដឹងខុសដឹងត្រូវប្រកាច់យកបដ ாய் ថ្ងៃណាញោមអាត្មានិយាយដូចជាលេងឯងដូចជាចំអកលេងតែនិយាយឲ្យញោមបានគិតចេះប្រសិនបានអ្នកស្រុកយើងចេះដឹងមានហេតុមានផលតាមមេរៀនព្រះអស់ទៅណារឿងចំណឺរឿងស្អីអស់ហ្នឹងវាលេងវាឯងរឿងគ្រូហ្នឹងប៉ុន្តែបើយើងមិនយល់អីសោះយើងទៅធ្វើមិនក៏មិនបានដែរនៅតែអញ្ចឹងនៅតែនោមទៅរកបនជាប្រយោជន៍អីពិតមិនឃើញប៉ុន្តែពេលបើយើងស្ដាប់ធម៌ច្រើនយល់ច្រើនទៅលេខសល់មកវាអញ្ចឹងណាអឺជាស្រ័យផងខ្ញុំដូចជាច្រើនហ្នឹងនេះមានយោមសួរទេប៉ុន្តែអាត្មាឡាយយូរហើយមើលថ្មទៅសាប់ហ្នឹងគាត់ម្ចាស់បកស្រាយអំពីព្រលឹងលោកមុនទៅអើយអត់និយាយទេញោមព្រលឹងអីទៀតហើយព្រលឹងថ្ងៃមុនគាត់ប្រាប់ថាវាគ្មានព្រលឹងអីហោះតោលទេប្រាប់ប៉ុណ្ណឹងមិនបានទេញោមទៅបកស្រាយថាម៉េចទៀតខ្ញុំធ្លាប់លើគេនិយាយថាពាក្យកដាសាសនាមេរៀនរបស់ព្រះសម្ពុទ្ធនឹងភ្លឺឡើងម្ដងទៀតពាក្យនេះព្រះសម្មាសម្ពុទ្ធមានបានត្រាស់សម្ដែងទេអត់មានលោកអត់បានទេពុទ្ធអត់បាននិយាយចឹងទេ
លោកបាននិយាយមិនមែនប្រពុតទេណាប៉ុន្តែជាអធិកថាសម្ដីរបស់ពួកគ្រូរបស់អ្នកខៃពុទ្ធដីកាហ្នឹងព្រះរហន្តហ្នឹងណាលោកនិយាយអំពីការឡើងចុះការរីកចម្រើនពាក្យថារីកចម្រើនចង់ជាមេរៀនព្រះគង់វងឲ្យខ្សាយមានអ្នកបដិបត្តិហ្នឹងទៅតាមសម័យកាលឡើងចុះជាយ៉ាងដូចទឹកកលោកទេមិនមែនថាធ្លាក់សោះធម្មតាពាក់កដាលព្រោះហេតុតែពាក់កដាលសោះវឹងសោះវឹងទៅថាធំអស់លីងទៅអញ្ចឹងអត់ទេអត់មានអញ្ចឹងទេអត់មានព្រះថាទេមានព្រះណថាអត់ទេតែលោកនិយាយពីរឿងការឡើងចុះបែបនេះគ្រាន់តែព្រះអង្គបរិនិព្វានហើយភ្លាមខ្ញុំសម័យព្រះថារុងរឿងគ្រាន់តែព្រះអង្គបរិនិព្វានហើយភ្លាម100ឆ្នាំយ៉ាប់ដែរមានរឿងរ៉ាវភ្លាមយ៉ាប់មករយៈបានពិខុសនោះនេះធ្វើសង្គីយានាជំរះបញ្ជីសាថ្មីក៏រុងរឿងសាថ្មីធ្លាក់មកប្រហែល100ឆ្នាំមកទៀតតែកតើអីតែកតើនៅប្រទេសតែហ្មងព្រះរាជាដោផ្លាស់ច្រើនពេកដោផ្លាស់ច្រើនពេកវាចំថ្មឡើងកាន់រាជការព្រះរាជាមានធោះគ្រប់ក្រព្រះរាជាល្អឡើងក្រុងរាជពិខុសាមណេរក៏វាទៅតាមនោះធោះវិន័យក៏វារិចទៅតាមនោះអ្នកស្រុកក៏បដិបត្តិស្រួលអីទៅតាមនោះខ្ញុំឃើញដូចដើមឈើអីពួកខ្លះដែលវាស្រ័យលើដើមផ្សេងបើដើមនឹងល្អទៅវាក៏រិចបែកមែកបែកធាងទៅមើលតកុលឈើនឹងងាប់វាក៏ស្វិតស្ពូនតាមនោះទៅវាដឹងតែរិចមិនអត់ជីពុទ្ធសាសនានៅអាស្រ័យប្រទេសនេះខ្ញុំអាស្រ័យលើប្រទេសកាលឯងដែលពុទ្ធសាសនាកើតនៅឥណ្ឌាហ្នឹងបាត់រហូតសង្ឃថាមិនសល់ 1% ដូចថាអីកលែងនៃពុទ្ធសាសនាកើតនៅក្នុងសោះនោះណាដោយសារនៅក្នុងថ្មឡើងក្រុងរាជសាសនាផ្សេងអ៊ីស្លាមឡើងពីមុនកាយស្លាមនៅក្នុងឡើងទៅសម្លាប់ខ្ទេចប្រវត្តិសាស្ត្រដល់ពេលយើងនេះមិនមែនជាកលែងកើតនោះគឺមានពុទ្ធសាសនាជាប់មករហូតដោយសារអីសង្គ្រាមរបស់យើងវាមានដែរប៉ុន្តែវាមិនមែនរហូតដល់ផ្ដាច់សង្គ្រាមក្នុងប្រទេសណាវាមិនមែនរហូតដល់ផ្ដាច់ចូលតែហ្មងប៉ុន្តែដល់ពេលគេសង្គ្រាមនៅឥណ្ឌានោះបដូររាជបដូរមនុស្សបរិយពុទ្ធសាសនាឡើងបដូរមនុស្សដល់ពេលយើងកំទេចចោលទៅវិញមានការឡើងចុះបែបហ្នឹងខ្ញុំមាននិយាយអញ្ចឹងមានការឡើងចុះទៅតាមអាស្រ័យព្រះជាអាស្រ័យអីអញ្ចឹងអាស្រ័យភូមិឋានអាស្រ័យការគ្រប់គ្រងរបស់មនុស្សប៉ុន្តែអត់មាននិយាយថាបាក់សាប់មកឡើងពាក់កណ្ដាលចោមសម័យយើងនៅឡើងមានទេមែនទេអត់មានទេឡើងម្លាក់ខ្ញុំឃើញស្ដាយចាំពេលណាទៀតឡើងឥឡូវគេវាយ៉ាប់អត់ឥឡូវយ៉ាប់សោះគាត់ឡើងអញ្ចឹងហ៎បន្ទាប់ពីយ៉ាប់ឡើងឥឡូវខ្ញុំឃើញឡើងឬនៅអត់ទេណាអត់តែកតឹងរឿងកាលទេណាគឺដូចតែកលោកទេអត់ទៀងទាត់ទេប៉ុន្តែទៅបែបតូចដំបងអាលោកធំទេខ្ញុំយល់ទេអាលោកធំធ្លាក់ចុះដល់ពេលឡើងធំដែរវាកំពុងទឹកធំដំបងអញ្ចឹងដល់ពេលយូរទៅអញ្ចឹងព្រោះជាកតិរបស់លោកនឹងត្រូវតែវិញ្ញាពុទ្ធសាសនាចម្រើនធំដល់ពេលធ្លាក់ដល់ពេលឡើងធំវិញធ្លាក់ឡើងធំប៉ុន្តែយូរទៅតូចទោះជាឡើងធ្លាក់ដែរតូចរហូតសូន្យដែរខ្ញុំយល់ទេអត់មែនសម្រាប់មកដល់យើងគាត់ឡើងស្មើព្រះសម័យមុនធំដូចដើមធ្លាក់គាត់ឡើងធំយ៉ាងទៀតអត់ទេអត់នឹងទេដូចតែកលោកដែរយើងអាវាមកពីដើមដំបូងប៉ះកប៉ាល់ដំបូងវាមិនអញ្ចឹងឯងដល់ពេលចង់បញ្ចប់មិនអញ្ចឹងអញ្ចឹងវាអាចថារុងរឿងមកឆៅចាស់រហូតដល់សូន្យសម័យយើងក៏ចាត់ទុកថារុងរឿងដែររុងរឿងយ៉ាងណារុងរឿងជាងសម័យដែលថ្មឡើងគ្រប់គ្រងនឹងទៀតឃើញប៉ុន្តែសួររឿងរឿងផែព្រះរឿងរឿងសម័យព្រះអង្គនេះអត់បញ្ជាក់បានត្រង់ថាវាមានអ្នកពលត្រូវមិនដឹងម៉ានអ្នកដែលពលត្រូវមានរៀនព្រះបានតែមករៀនអីចឹងយកទៅអប់រំចិត្តតិចតួចអីដើម្បីជាផ្លូវត្រុសត្រាយរស់នៅក្នុងបច្ចុប្បន្ននេះបានឲ្យបន្លោះអត់មានឃើញវាទៅយ៉ាងហ្នឹងធំណាបើពីសម័យមុនព្រះអង្គប្រតិកាព្រះអង្គនៅអញ្ចេះឡើងដល់ពេលព្រះអង្គមានប្រតិភិនទៅចុះមានបញ្ហាអញ្ចេះដល់ពេលឡើងវិញក៏មានព្រះអរហន្តដែរមានបញ្ហាហើយមានព្រះអរហន្តឡើងវិញត្រាស់ដឹងកកដែរធាក់អញ្ចេះទៀតដល់ពេលមកដល់ឥឡូវដេញសកតាសោតាណាគេឥឡូវសតពួកយើងវត្ថុជនអញ្ចឹងហើយឡើងធ្លាក់អាស្រ័យប្រទេសហ្នឹងអញ្ចឹងបាននិយាយថារឿងធ្វើបន់ស្រួលអប់រំចិត្តស្រួលសមថាវិបស្សនាស្រួលងាយនឹងពលត្រូវនៅពៀនក៏អាស្រ័យប្រទេសដែរបើប្រទេសយើងមិនស្រួលធ្វើអីមិនស្រួលទេដោយកម្មជាក្រោមអញ្ចឹងដល់ពេលយូនគ្រប់គ្រងស្រួលដែរសឹងតែអស់វត្តទៅទៀតនោះកុំបាច់ទៅនិយាយអីរឿងសិលសមាធិបញ្ញាស្អីវិបស្សនាស្អីសង្គមយើងក៏អញ្ចឹងដែរបើមិនចូលរួមដោះស្រាយមិនគិតគូរតាមដានមិនធ្វើខ្លួនជាម្ចាស់ការទេកុំសង្ឃឹមវិបស្សនាកន្លែងណាក៏ខ្ចាយអស់ដែរត្រង់មន់ត្រង់ទីអនាគតទាំងអស់ហ្នឹងបើគេមិនកំតិចក៏វាគ្មានពេលទៅធ្វើដែរព្រោះមនុស្សមានទុកច្រើនទៅធ្វើវិបស្សនាស្អី
មនុស្សគិតខ្លួនសិនវាជាប់អញ្ចឹងគិតសិនដល់ពេលទុកច្រើនពេកវាអត់មានកំណត់ឯណាទៅរំដោះទុកទេអញ្ចឹងតើប្រទេសយើងស្រួលដែរណូវាអាស្រ័យប្រទេសអញ្ចឹងអ្នកធ្វើបនតើគិតឡើងនឹងដែរបើគិតទៅសម្រុកទៅបនណាទៅខ្វល់អីលោកទេសនារឿងសង្គមស្អីដឹងតែពីរៀនធម៌ទៅដឹងអំពីវិយោបាយទៅវត្តដឹងតែពីភាវនាទៅទូនីតិយើងឲ្យតែយើងងាប់ទាំងអស់ថ្ងៃក្រោយអាកន្លែងភាវនានោះក៏អត់ដែរអាវត្តដែលទៅរៀនធម៌វិន័យក៏អត់ដែរវាស្រ័យគ្នាអញ្ចឹងឥឡូវប៉ុណ្ណឹងសិនចាស់ខ្ញុំសំណួរមានច្រើនបើអាត្មានិយាយយូរអស់កម្លាំងចាំមានពេលក្រោយទៀតហើយសំណួររបស់ខ្ញុំអាត្មានឹងចូលមើលភាសាទៀតទុកលើកយកជាប្រធានបទថ្ងៃក្រោយបើតោះខ្ញុំបានចូលមើលឬមិនមើលខ្ញុំតាមដានគង់នៅឃើញចម្លើយចម្រើនប៉ូលីសខ្ញុំ